អ្នកជួរៀងឥឡូវនេះយើងចាប់ផ្ដើមសួស្ដីសួស្ដីនេះជានាទីសៀងសាអក្រៈធោជួបជាមួយវៃយុវភាពអូនងាយចាំផ្ញើតាមវិញសវ័តផ្ញើតកតាមវិញទៅឲ្យអ្នកកម្ពុជាផងសវ័តនោះឲ្យដាក់ផ្ញើតាមវិញទៅតកយើងច្រើនអត់ទេអត់ទេនោះសម្បូរទឹកសេរូអត់ទេនោះសម្បូរទឹកសេរូទឹកកក់ដែរនេះជោគអូចំណាប់ឡានជោគបាទសួស្តីសួស្តីនេះជានាទីសៀងសាអក្រៈធោជួបជាមួយវៃយុវភាពក្នុងកម្មវិធីទំពាំងស្នងរស័យសូមជូននាទីវិភាគសិក្សាភាគ314ភាគ314ភាគ314នៅថ្ងៃអីហើយថ្ងៃសិល8កើតខែផលគុណថ្ងៃសិលអីណា8កើតខែផលគុណឆ្នាំថោះសប្តាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃច័ន្ទទី27កុម្ភៈអូឆ្នាំនេះលូសូថាមានអ្នកណាទេឆ្នាំហ្នឹងខែហ្នឹងខែហ្នឹងឯងឥឡូវថ្ងៃ27ហើយថាដល់ថ្ងៃ29ខែកុម្ភៈខែហ្នឹងគាត់យកប្តីថាចុះនឹងឥឡូវថ្ងៃ22ហើយហើយចាំមើលតាចាំមើលថ្ងៃ29ខែកុម្ភៈហ្នឹងគាត់យកប្តីតែបើមិនដល់29នេះគាត់មិនយកទេនេះចំណាប់ដែរតាដល់សប្តាហ៍នេះចេញពូខៀវអូហ្នឹងហើយពេលពូខៀវឡងត្រូវថ្ងៃច័ន្ទទី27កុម្ភៈគ្រិស្តសករាជ2023សូមជូនអ្នកណាខ្លះផ្សាយព័ត៌មានមិនពិតសញ្ញាសួរអ្នកណាខ្លះផ្សាយព័ត៌មានមិនពិតដាក់សញ្ញាសួរដោយសារអីបានខ្ញុំលើករឿងហ្នឹងខ្ញុំលើគេប្រកែកគ្នាខ្ញុំលើវិគេប្រកែកគ្នាអញ្ចឹងលើកយករឿងហ្នឹងមកអូឯនោះឯនោះមានសកលផែនប្រជាជនអូឯនោះសកលផែនហូខានយូរហើយខ្ញុំមានមិត្តភក្តិទៅស្រុកខ្មែរមកវិញឲ្យមកស្រាក់អីយ៉ាងដែរមានដែរប៉ិនស្រាក់សពថ្ងៃដូចអត់ដូចពីដើមទេណោះអត់ដូចទេអត់ដូចទេទូចទូចឬក៏គេល្មិចទេមិនដឹងដែរស្រាក់ពីដើមស្គាល់ស្រាក់ពីដើមធំធំស្គាល់ស្រាក់សពថ្ងៃគឺគេយកមកទូចទូចដូចមកស្រាក់មកស្រាក់ហ្នឹងអស់មកផែនមកផែនឬទូចទូចគេអត់ដឹងនៅណាគេចង់បានទេព្រោះថាគេយកដល់ថ្ងៃ29 29កុម្ភៈខែហ្នឹងគេយកហើយយាយខ្ញុំឃើញដាក់នៅហ្នឹងណាគេចង់បានប្តីបើគេថាថ្ងៃ29ខែកុម្ភៈហ្នឹងគេយកប្តីហើយខែហ្នឹងមិនឆ្នាំក្រោយទេឆ្នាំនេះឯងអញ្ចឹងចាំមើលតាថ្ងៃ29ឥឡូវថ្ងៃនេះខែ22ហើយអូខេអ្នកណាខ្លះផ្សាយព័ត៌មានមិនពិត
មួយកាលណាទៅសួរអញ្ចឹងយើងត្រូវរកស្អីទៅដែលហៅថាព័ត៌មានព្រោះគេប្រកែកគ្នាពីរឿងផ្សាយព័ត៌មានមិនពិតអញ្ចឹងយើងរកអ្វីទៅដែលហៅថាព័ត៌មានហើយចាំយើងរកពិតឬមិនពិតក្រោយដងទៀត314អ្នកណាខ្លះផ្សាយព័ត៌មានមិនពិត1ព័ត៌មានដែលថាព័ត៌មានព័ត៌មានប្រែថាអ្វីអ្វីដែលកើតមានឡើងពិតពិតអានឹងហៅថាព័ត៌មានឧទាហរណ៍ឃើញផ្ទះរលំបាក់ដីហើយមនុស្សគេវាយគ្នាអានឹងព័ត៌មានហើយតែបង្កើតឡើងពិតពិតអញ្ចឹងអានឹងគេហៅព័ត៌មានហើយអូផ្ជុះនៅអាមេរិកផ្ជុះឈ្មោះអីគេឲ្យឈ្មោះមកវាផ្ជុះពីតណាដល់តណាអានឹងហៅព័ត៌មានហើយហោរ៉ារុស្ស៊ីឆ្លៀនពៀនឆ្លៀនពៀនអ៊ុយក្រែននឹងព័ត៌មានហើយដែលឃើញពិតពិតអញ្ចឹងអានឹងគេហៅព័ត៌មានព័ត៌មានប្រែជាខ្មែរមកថាដំណឹងបើប្រែពីអង់គ្លេសមកមកខ្មែរអញ្ចឹងអត់សូវប្រកាសទេបើប្រែពីព័ត៌មានសំស្ក្រឹតហើយបើប្រែជាខ្មែរដំណឹងអត់សូវប្រកាសទេដំណឹងអត់សូវប្រកាសទេបើប្រែព័ត៌មានវិញមិនប្រកាសប្រកាសត្រង់ថាព័ត៌មានគឺអ្វីដែលប្រកាសឡើងដំណឹងគេយកមកឲ្យប្រាប់គេគេថាគេប្រាប់ឲ្យដឹងនឹងវាអត់សូវខ្លាំងទេបើព័ត៌មានបានខ្លាំងព័ត៌មានគឺអ្វីដែលវាកើតឡើងពិតវាកើតឡើងមែនណាទោះបីអ្នកណាទៅឃើញក៏វិញមែនអ្នកណាមិនទៅឃើញក៏វាមែនហ្នឹងអាហ្នឹងគេហៅព័ត៌មានយល់អញ្ចឹងដែលហៅថាព័ត៌មានគឺអ្វីដែលកើតឡើងពិតងាឡាទុកទៅនឹងសិនទុកទៅនឹងសិនប្រាប់មួយសេចក្ដីសិនភ្លេចប្រាប់រឿងមួយសេចក្ដីមួយសេចក្ដីវាបានទទួលហើយទទួលប៉ុន្តែមានបញ្ហាបន្តិចបញ្ហាត្រង់ថាអត់អីទេបញ្ហានេះដោះស្រាយបានលឿនទេក្មួយផ្ញើមក3ភាសាម៉ាខ្សែហ្នឹង3ភាសាមានមើលទៅដឹងហើយសម្រាប់មេដែលធ្លាប់ទទួល300ទំព័រដែលដោយប្រិយម៉ាគីយ៉ាងបងផ្ញើពីកាណាដាមក300ទំព័រជាងដាក់តែម៉ាខ្សែហ្នឹងឯងម៉ាខ្សែហ្នឹងមកទាំង300ជាងនោះឯងអត់មានប្រប៉ាអីទេម៉ាខ្សែពីទំព័រមួយដល់300ផ្លែហ្នឹងប៉ុន្តែនេះតែ64ក្មួយផ្ញើមកតែ64ប៉ុន្តែមកអត់បានមកអត់បានប៉ុន្តែមិនបញ្ហាទេមកអត់បានគឺមកតែបរិង្គនឹងអង់គ្លេសទំព័រដែលក្មួយផ្ញើមក64មិនយ៉ាង64ទាំងអស់ហ្នឹង64តាំងពីទំព័រ1ដល់ទំព័រ64ប៉ុន្តែមកបានតែត្រឹមតែ31ទេពី31មក64ទេពី1មក30អត់មកទេដោយសារអីដោយសារពី31មក64វាបរិង្គនឹងអង់គ្លេសពី1ទៅ30វាខ្មែរអញ្ចឹងវាអត់មកជុំគ្នាកើតទេបានមកជុំគ្នាកើតទេអានេះយើងរៀនហើយយើងរៀនមេរៀនហើយអញ្ចឹងអត់បញ្ហាទេគួយធួនចេះពីអង់គ្លេសមកបរិង្គពីទំព័រ3ពីទំព័រ
30មកហ្នឹងណាពីតពួ30មក64ហ្នឹងណា30មក64ហ្នឹងຕົកចឹងហើយកំប៉ះពាល់តែក្មួយបំបែកមកដុំទៀតគឺខ្មែរពី1មក30ដាក់តពួ1 2 3រហូតដល់30 31ពី31 64ຕົកចឹងហើយបើតែតពួខ្មែរពី1មក30ដាក់វាមកដុំផ្សេងជាមួយនឹងក្របវាខ្មែរដូចគ្នាចឹងពីពីដាក់ក្របមុនក៏បានដាក់ក្របមុនក៏បានដាក់សាច់ក្តីពី130មកក៏បានប៉ុន្តែក្របអត់មានតពួទេក្របអត់មានតពួទេអញ្ចឹងក្មួយយកពីតពួខ្មែរពី1ដល់30ហើយនឹងក្របនឹងដាក់ម្ដុំមកដាក់ម្ដុំមកហើយតពួសាច់ក្តីពី1ដល់30ដាក់លេខ1ពី1ដល់30មកមកខ្មែរម្ដុំមកដល់ពេលដល់ពេលមានបញ្ចូលទៅក្នុងរងពុំមានទៅប្រាប់រងពុំគេភ្ជាប់បានគេភ្ជាប់បានរងពុំគេភ្ជាប់ពី1ទៅ3ពី1ទៅ64បានរងពុំគេភ្ជាប់បានឲ្យតែយើងដាក់តពួឲ្យតែត្រូវឲ្យហើយទៅដូចជាខ្មែរពី1ដល់30ជាមួយនឹងក្របមកម្ដុំណាមកម្ដុំមកអីទេប៉ុន្តែយើងដើរទៅបានហើយអញ្ចឹងគួយធ្វើមួយធ្វើពី1ដល់30មកចំណែកឯពី31ដល់64មិនបាក់ធ្វើទេទុកវាម្ដុំនៅនឹងហើយហើយដល់ពេលគួយផ្ញើមកមាផ្ញើជា2ដុំផ្ញើជា2ដុំក្របហើយនឹង1ទៅ30អានឹងម្ដុំហើយពី31ដល់64អានឹងម្ដុំដល់ទៅរងពុំគេកាត់ដាក់ភ្ជាប់គ្នាចេញបានយើងហ្នឹងហើយអត់ប្របាទេលេងប្របាហើយម្ដងនេះអាដេម៉ូខ្មែរនោះប្រអប់ទាំងអស់នឹងងាយយល់ណាអូខេប៉ុណ្ណឹងប៉ុណ្ណឹងបានហើយយើងគេធ្វើចឹងមកបានណាអូបានហើយយើងបានហើយបានណាទៅរងពុំគេបន្តបានទៀតអីចឹងប៉ុណ្ណឹងចឹងណាអូខេហើយថ្ងៃនេះយើងធ្វើការទាំងអស់គ្នាពាក់ព័ន្ធទៅក្នុងរឿងហ្នឹងពាក់ព័ន្ធទៅក្នុងរឿងផ្សាយពិតឬមិនពិតហ្នឹងឥឡូវនេះយើងនឹងធ្វើតោះទៅយើងនឹងធ្វើទាំងអស់គ្នាប្រហែលជា2ថ្ងៃបានអស់អញ្ចឹងខ្ញុំកំដរឆាកសិនឲ្យបានគ្នាច្រើនចាំយើងចាប់ផ្ដើមធ្វើការទាំងអស់គ្នាអញ្ចឹងកំដរឆាកតទៅនេះកំដរយ៉ាងម៉េចទី1ខ្ញុំសូមជម្រាបទាំងអស់គ្នាលោកអ្នកមុខអ្នកការក៏ដោយជាវ័យសិក្សាយុវសិក្សាឬក៏ថាវ័យយុវភាពតំពាំងយើងក៏ដោយហើយលោកជារស្មីអ្នកឆ្លងកាត់ទាំងអស់គ្នានិយាយទៅទាំងអស់គ្នាព្រោះពេលវេលាគៀណាស់ហើយពេលវេលាគៀណាស់ហើយគៀយ៉ាងម៉េចគៀអាចុងឆ្នាំនេះអាចុងចុងផែនការយូន100ឆ្នាំនេះគៀណាស់ហើយវានៅសល់តែ7 8ឆ្នាំទៀតទេវាដល់2030ដែលវាគ្រប់ផែនការ100ឆ្នាំពីឆ្នាំ1930ដល់ឆ្នាំ2030ដូច្នេះរំងាយតែចាំឥឡូវអីទៅយើងកាត់វាអញ្ចឹងទៅយកខ្មែរមកដុំយកខ្មែរមកដុំមកដុំផ្សេងណាដូចប្រាប់មិញហ្នឹងណាប្រាំងនៅអង់គ្លេសវាត្រូវតែមកជុំគ្នាបានតែដល់ដាក់ជាមួយខ្មែរកុំព្យូទ័រវាបបាក់មិនដឹងទេយើងដឹងរបៀបហើយដាក់2ដុំមកទាំងអស់បាទ
ចឹងរឿងតទៅនេះខ្ញុំសូមជម្រាបដល់លោកអ្នកទាំងអស់គ្នាអស់គ្នាបញ្ហាខ្មែរយើងនេះដែលវិបត្តិអញ្ញាញ័យនេះរឿងពិតគឺរឿងយួនឆ្លៀនពៀនខ្មែរនេះរឿងពិតកិច្ចព្រមព្រៀងប៉ារីសអីអីនេះគឺបង្កើតឡើងដើម្បីដោះស្រាយពីរឿងយួនឆ្លៀនពៀនខ្មែរមិនមែនខ្មែរឆ្លៀនពៀនខ្មែរទេមិនមែនរឿងខ្មែរឆ្លោះគ្នាខ្មែរទេប៉ុន្តែ30ឆ្នាំហើយនេះអស់លោកមិនច្អែតច្អល់អស់លោកនៅតែមិនយល់អំពីស្ថានភាពកម្ពុជាខ្លួនឯងហាឡើងសិតថាឲ្យប្រជាពលរដ្ឋយល់តែខ្លួនឯងអត់យល់បញ្យល់គេឲ្យយល់តែខ្លួនឯងអត់យល់ហើយអនណាយល់បើខ្លួនឯងអត់យល់នោះអ្នកមិនយល់ទៅបញ្យល់ឲ្យគេយល់យ៉ាងម៉េចនេះខ្ញុំបើកឆាកសិនហើយចាំតទៅយើងធ្វើការនឹងទាំងអស់គ្នាអ្នកណាធ្វើបានទៅខាងណាទៅខាងហ្នឹងរឿងវាច្រើនណាស់ក្រិនតពីរឿងមួយពីឆ្នាំ1993 91កើតកិច្ចព្រមព្រៀងប៉ារីសកើតឆ្លោះគ្នាឬ93រហូតដល់បោះឆ្នោតលើកទី1ឆ្នាំ98មានដល់ទៅជិត40បាក់វាច្រើនណាស់វាច្រើនហូហើយវាច្រើនហូហើយពេកហើយឥឡូវនេះហើយតតមកទៀតយ៉ាងម៉េចបន្ទាប់ពីជិត40បាក់មកមាន20វាមានអីអីហូហើយរហូតដល់ឆ្នាំខ្លះបោះឆ្នោតមានតែ2បាក់ក៏នៅតែដោះស្រាយអីអត់កើតក្រោយមកទៀតមាន7បាក់គិតទៅវារាប់រយបាក់ហើយតាំងពី98មកនោះបោកចុះបោកឡើងទៅនោះវាច្រើនណាស់ហើយដោះស្រាយអីអត់ចេញទេឮសូត្រថាដោះស្រាយបញ្ហាសេះសល់ធ្វើដោយលោកនេះជាអ្នកដោះស្រាយបញ្ហាកម្ពុជាអញ្ចឹងតាមពិតលោកមិនមែនសោះមិនមែនសោះលោកអ្នកបំផ្លាញកម្ពុជាសោះប៉ុន្តែតែនិយាយហាឡើងសិតដោះស្រាយបញ្ហាសេះសល់វប្បធម៌សន្តិនិកកិច្ចព្រមព្រៀងប៉ារីសប៉ុណ្ណានៃឯងតែបង្ការរឿងប្រទេសផ្ដាស់ឲ្យតែខាតពេលខាតវេលាទីចុងបំផុតអាចដោះអីក៏មិនឃើញបានដោះអីក៏មិនឃើញចប់ឥឡូវនេះរឿងទាំងអស់នេះបំបែកឲ្យបងរួមអោយមកនៅតែ2បានហើយអោយនៅតែ2បានហើយរឿងប៉រឿងអីក៏វត្តចោលទៅប៉អស់នោះសិតតែក្បត់ជាតិទេកុំយករឿងក្បត់ជាតិមកដោះស្រាយរឿងបញ្ហាកម្ពុជាដោះវាអត់ចេញទេប្រមមកយ៉ាងម៉េចប្រមអោយមកនៅត្រឹមតែ2ថ្ងៃគឺ6មករានិង7មករាអ្នកណាចង់ទៅខាង6មករាទៅអ្នកណាចង់ទៅខាង7មករាទៅបានអ្នកថាអេអា6ក៏មិនទៅអា7ក៏មិនទៅអឺមិនទៅក៏ហើយចុះតែឈប់និយាយរឿងខ្មែរកុំអេកអូចរឿងខ្មែរទៀតនៅឲ្យស្ងៀមធ្វើអីទៅអា6ក៏មិនទៅអា7ក៏មិនទៅកុំនិយាយរឿងខ្មែរទាំងអស់តែនិយាយទៅវាច្បុកច្បាល់គេធ្វើការអត់កើតទេអន្តរជាតិគេអត់ចេះធ្វើការទេបើអត់ស្គាល់ខ្លួនឯងសោះអញ្ចឹងហ៎អញ្ចឹងប្រមាណប៉សិបប៉រយប៉ក៏ដល់ស្ដាច់ក៏ដល់សង់ក៏ដល់មិនសង់ក៏ដល់
ជ្រើសយកតែ2បានហើយថា3ក៏3ចុះ1គឺ6មករាហើយឲ្យស្គាល់រឿង6មករានៅរឿងអីនេះនេះមើលបានទេមើលឃើញទេនេះ6មករាគឺកងទ័ពកម្ពុជាប្រជាធិបតេយ្យវាយឈ្នះកងទ័ពយួនជាទ្រង់ទ្រាយធំនៅថ្ងៃ6មករាឆ្នាំ78ហើយក្នុងកម្ពុជាប្រជាធិបតេយ្យនោះសម័យកម្ពុជាប្រជាធិបតេយ្យនោះគឺខៀវសំផនប្រធានគណៈប្រធានរដ្ឋកុំស្ដាប់តាមព័ត៌មានផ្ដេសផ្ដាសដូចជាថាខៀវសំផនប្រមុខរដ្ឋអីហ្នឹងអត់ដឹងអីទេព័ត៌មាននេះអត់ដឹងអីទេលើគឺទេខៀវសំផនមិនដែលធ្វើប្រមុខរដ្ឋទេមិនដែលទេប្រមុខរដ្ឋមានតែសីអនុតែប៉ុណ្្នឹងអ្នកណាបន្សល់បាននិវសល់នឹងយោលេខសេតវេយកណាបន្សល់គឺធ្វើឲ្យសល់មិនទេហើយបានពេលណាគេបន្សល់អើយបានជាមនុស្សម្នាក់ដោះសិទ្ធិថាបញ្ហាសេះសល់អីហ្នឹងធ្វើមើលថាអីហ្នឹងសម្បើមណាស់រឿងខ្មែរអញ្ចឹងអត់ទេឈប់ឈប់និយាយឥឡូវយក7មករាយក6មករាគឺខាងខៀវសំផនប្រធានគណៈប្រធានរដ្ឋកម្ពុជាប្រជាធិបតេយ្យដែលខំទាមទារឲ្យអង្គការសហប្រជាជាតិកោះហៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រជុំតាំងពី75ឲ្យហៅឲ្យក្រុមប្រឹក្សាសន្តិសុខខ្ញុំចេះពាក្យហ្នឹងដោយសារតែរឿងហ្នឹងទៅវាដឹងខ្ញុំដេស្គលអីដេស្គលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអចិន្ត្រៃយ៍អីខ្ញុំដេស្គលពីកាលណាខ្ញុំស្គលត្រឹមនោះឯងត្រឹម75ចិត្តអីហ្នឹងឯងឬផ្សាយទៅក៏ខ្ញុំចេះចំណាំទៅស្អែកឡើងលឺទៀតស្អែកខាន់ស្អែកឡើងលឺទៀតអញ្ចឹងទៅខ្ញុំក៏ចាំទៅគឺគេសំផននេះហើយអ្នកសុំឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិកោះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬសមាជិកអចិន្ត្រៃយ៍អង្គការសហប្រជាជាតិនោះទាំង5ហ្នឹងប្រទេសហ្នឹងប្រជុំដោះស្រាយអំពីបញ្ហាយួនឈ្លានពានខ្មែរឬវៀតណាមឈ្លានពានកម្ពុជារហូតដល់ទៀមទានឹងរហូតដល់យូនយោភ្នំពេញបានហើយចេញមកតាមតស៊ូតាមព្រំដែនប្រមូលកម្លាំងតស៊ូរហូតដល់កើតត្រីភិគីឆ្នាំ82តស៊ូទៀតទៀមទាទៀតដែលកើតក្រុមដែលកើត82រដ្ឋាភិបាលចម្រុះត្រីភិគីនឹងដើម្បីប្រមូលកម្លាំងទៀមទាសុំអង្គការសហប្រជាជាតិទៀតពីព្រោះវាមិនងាយទេនៅក្នុងក្រមព្រះសាសន្តិសុខអង្គការសហប្រជាជាតិទាំង5ហ្នឹងវាមានសូវៀតនៅក្នុងហ្នឹងហើយសូវៀតហ្នឹងហើយអ្នកផ្ដល់អាវុធឲ្យយួនឈ្លានពានកម្ពុជាT-54បាញ់អត់ឆេះហ្នឹងស្អីដូចជាឲ្យវាអត់ងាយទេអញ្ចឹងតើលផ្គុំកម្លាំងគ្នាកើតជាត្រីភិគីបាននៅសម្រាប់ចាញ់បងកុពើបានគេសម្ព័ន្ធរឹងប៉ឹងណាមើលទៅរៀងទន់នេះប៉ុន្តែស្មារតីក៏រឹងប៉ឹងណាស់ក៏ឈោះជាប់ខាងជាតិក៏អត់ងាយរេទេយើងមើលទៅដូចមើលពីក្រៅដូចទន់តែស្មារតីក៏រឹងប៉ឹងណាស់អ្វីដែលប្រើផលប្រយោជន៍ជាតិអ្វីដែលប្រើផលប្រយោជន៍សត្រូវហ្នឹងក៏ដឹងច្បាស់ណាស់ក៏ចែកច្បាស់លឿនណាស់សេនុទលែកថ្លាក់ទេសេនុទលែកថ្លាក់ទេតែបានគេសម្ព័ន្ធរឹង
អង្គការប៉រឹងហើយរហូតដល់កើតកិច្ចព្រមព្រៀងប៉ារីសឆ្នាំ91ដោយសារអីដោយសារគីសម្ព័ន្ធនេះឯងប្រធានគណៈប្រធានរដ្ឋកម្ពុជាប្រជាធិបតេយ្យរហូតដល់បង្កើតបានរដ្ឋាភិបាលចម្រុះត្រីភាគីកម្ពុជាប្រជាធិបតេយ្យទៀតបានឡើងទៅសញ្ញាកិច្ចព្រមព្រៀងប៉ារីសនឹងដូច្នេះបើយក6មករាគឺយកកិច្ចព្រមព្រៀងប៉ារីសបើស្ម័គ្រចិត្តយក6មករាគឺយកកិច្ចព្រមព្រៀងប៉ារីសព្រោះកិច្ចព្រមព្រៀងប៉ារីសវាកើតពីគីសម្ព័ន្ធកម្ពុជាប្រជាធិបតេយ្យនេះជាហេតុផលពិតមិនមែនតែឃោសនាអីឲ្យគីសម្ព័ន្ធនោះទេតែនេះជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលយើងត្រូវធ្វើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសាស័យប្រវត្តិសាស្ត្រទាំងអស់គ្នាកិច្ចព្រមព្រៀងប៉ារីសវាកើតពីកម្ពុជាប្រជាធិបតេយ្យដែលមានកៅអីនៅអង្គការសហប្រជាជាតិអញ្ចឹងអ្នកណាចង់យក6មករាឬក៏ចង់យកកិច្ចព្រមព្រៀងប៉ារីសត្រូវងាកមក6មករាអត់ពិបាកទេគំថាចូល6មករាទៅជួយគេសម្ព័ន្ធមិនជួយគេសម្ព័ន្ធទេជួយខ្មែរគេសម្ព័ន្ធគាត់មកតស៊ូដើម្បីប្រយោជន៍គាត់ទេមើលមើលគាត់មានប្រាក់ប្រហែលលានឲ្យប្រពន្ធរងថ្ងៃមើលទៅខ្ញុំមិនមែនណែនាំឲ្យទៅជួយគេសម្ព័ន្ធទេគេសម្ព័ន្ធគាត់ជួយខ្មែរដែលវិលិចលងនេះតែខ្ញុំមិនមែនជួយគេសម្ព័ន្ធទេគឺជួយខ្មែរតាមកិច្ចព្រមព្រៀងប៉ារីសនេះឲ្យរឹងប៉ឹងអញ្ចឹងឲ្យស្គាល់ការពិតអញ្ចឹងខ្ញុំទៅអស់ទាឲ្យទៅជួយគេសម្ព័ន្ធអីខ្ញុំនឹងគេសម្ព័ន្ធមិនតកលជាមួយគ្នាណាមានតាជាមួយគ្នាណាតែយើងមើលភក្តីភាពជាតិគេថាស្នេហាជាតិអីណាអញ្ចឹងអានឹងបើយក6មករាគឺយកកិច្ចព្រមព្រៀងប៉ារីសគឺខាង6មករា78ដែលវាយឈ្នះកងទ័ពយួនជាទ្រង់ត្រីធំដែលបញ្ជាក់ច្បាស់ថាជាភស្តុតាងច្បាស់ថាយួនឈ្លានពានតាំងពី75តាំងពី69នោះប៉ុន្តែយើងនិយាយមកចំនួនពី75មកចុះនិយាយពីរឿងយួនឈ្លានពាននោះតាំងពី69នោះតាំងរាប់ពីរឿង55ហាអីមកនោះតាំងឧទាតងនឹងអាមេរិកតងនឹងចិនអីដែលទលាក់គ្រាប់បែកអីមកខាងជួយយួនខាងជើងមកខាងយួយជួយយួនខាងត្បូងនោះបាទយើងនិយាយត្រឹម75មកគឺដែលកើតកិច្ចព្រមព្រៀងប៉ារីសនេះគឺត្រឹមកម្ពុជាប្រជាធិបតេយ្យដែលមានកៅអីនៅអង្គការសហប្រជាជាតិស្របច្បាប់ខ្ញុំមិនទាញឲ្យទៅនៅខុសច្បាប់ទេគឺយើងរកភាពស្របច្បាប់ព្រោះបញ្ហាកម្ពុជាវាត្រូវងាកទៅរកភាពស្របច្បាប់បានអន្តរជាតិគេជួយកើតអន្តរជាតិគេមិនជួយទេបើមិនមិនស្របច្បាប់ហ្នឹងណ៎នេះប្រាប់មកទៀតមែនហ៊ុនសែនទេដែលតស៊ូកាត់កិច្ចព្រមព្រៀងប៉ារីសនោះមែនហ៊ុនសែនទេហ៊ុនសែនទៅសេបានមន្តពួរបានមន្តពួរបើទៅយើងមើលអញ្ចឹងកិច្ចព្រមព្រៀងប៉ារីសវាមានអសរមានមេត្រាមានជំពូកមានអីតស៊ូហ៊ុនសែនទៅសេបានប្រមាណតពួរឬក៏ថាប្រមាណបើទៅអត់ទេសេអីមនុស្សមិនស្គាល់ជាតិមិនស្គាល់ជាតិនោះហ្នឹងណាមួយណាហើយបានមួយទៀត7មករានេះឥឡូវចំប្រមូលចំពេញតួហើយពេញតួហើយមួយសុចុចនេះអត់សូវច្បាស់ទេឥឡូវនេះវារឿងសមលដាក់ច្បាស់ទៅដាក់ដូចអក្រមនេះច្បាស់ហើយដកអសមលនេះចេញ
ដល់អាសមសមនេះដាក់ច្បាស់មកអានេះរៀងស្ដាមស្ដាមមើលស្គាល់អូខេនេះម្ចាស់7មករាមើលឲ្យច្បាស់ទៅខ្ញុំស្មានតែរោបរូបអនឹងអត់បានតែគួរសេចទុចចេះរោបបានគួរសេចទុចព្យាយាមមែនទែនខ្ញុំខ្លាចថាអត់រោបបាន2នាក់នេះមួយនេះខ្ញុំស្គាល់ពី73ឈ្មោះវៀងធីបិញវៀងធីបិញនេះហើយអ្នកបច្ចុប្បន្នឲ្យខ្មែរចរចាជាមួយលន់ណុលដើម្បីវាយកំទេចកម្ពុជាឆ្នាំ73នេះវៀងធីបិញប៉ុន្តែចេះរោបរូបនឹងបានហើយក្រោយមក79ខ្ញុំឮឈ្មោះណែខ្ញុំឮឈ្មោះលេដឹកថខ្លះថាថខ្លះថាធខ្លះថាអញលេដឹកធលេដឹកអញអានេះខ្ញុំឮទេខ្ញុំមិនដឹងមកបីតែខ្ញុំរត់មកនោះហើយលេយន់ផាំគួយវិសិទ្ធផាំផអាំផាំមិនផាន់ទេផអាំផាំហ្នឹងហើយលេយន់ផាំវ៉ាន់ដុងផាំផអាំផាំលេយន់ផាំវ៉ាន់ដុងនេះវាកូនថៃស្លាប់ហើយក្រសួងការបរទេសដែលថាឈឺកជាមួយដែលថាឈឺកសណ្ដាយសនុថាឲ្យនោះជឿកអនយេកើតអីនេះក្រសួងការបរទេសចំណិននឹងឈ្មោះវៀងកូថៃដូច្នេះអ្នក5អ្នកនេះឯងអ្នកដឹកជាក្បាលម៉ាស៊ីនដឹកនាំឬក៏បញ្ជាឬនេះមានមេតបហ្នឹងមួយណាមួយណីដែរប៉ុន្តែ2នេះមេតបពីរនេះមេតបនេះដឹកនាំផ្ទាល់ហើយនេះអ្នកបញ្ជាពីថ្នាក់លើ5អ្នកនេះដូច្នេះ7មករា79ម្ចាស់7មករា1979គឺយួន5អ្នកនេះដែលខ្ញុំដឹងណាទីទេបើខ្ញុំដឹងប៉ុណ្ណឹងខ្ញុំថាប៉ុណ្ណឹងទៅបើណាដឹងទៀតគាត់ថាទៅលេយួនផាំបាត់ដុងវៀងខូថាច់វៀងធីបិញលេដឹកធោនិងលេដឹកអញនេះជាម្ចាស់7មករា79វាមិនមែនហ៊ុនសែនវាមិនមែនហេងសំរិនវាមិនមែនផែនសវណ្ណអីទេវាកងតបយូនរាប់សែនអ្នកលើកតបមកហើយវាវាយតាំងពីណាពីណីមកហើយតាំងពី70អីហូហែមកវាមិនមែនទៅមកវាយមកអាទិត្យដោយព័ត៌មានស្ទើរភ្លើងនឹងទេព័ត៌មាននឹងវាអត់ទាំងស្គាល់អ្វីដែលហៅថាព័ត៌មានផងព័ត៌មានគឺអ្វីដែលបង្កើតឡើងពិតការពិតគឺពួកអននេះដឹកនាំឆ្លៀនពៀនកម្ពុជាតាំងពី69តាំងពី69ដោយផ្ទាល់ដែលមានអាមេរិកទម្លាក់អីអាបេងសាញ់កងដើយនោះលេយុននៅលេយុននេះនេះលេយុនលេយុនផាំវ៉ាន់ដុងនឹងហើយដែលអត់បើកសម្បត្តិសណ្ដាច់សិននោះដែលសណ្ដាច់សិននោះថាកពើនោះភាសម្បត្តិទៅលេយួនផាំបណ្ដុងនេះឯងហើយលេយួនផាំបណ្ដុងនេះថារណាគេសណ្ដាយសេនុនោះអត់ស្គាល់ពេលដើមស្គាល់គ្នាសោះហ្នឹងណាអាហ្នឹងឯងជាចវាយរបស់អាយ៉ងហ្នឹងពួកនេះឯងអ្នករៀបចំសាធារណរដ្ឋប្រជាមានិតកម្ពុជាពួកនេះឯងអ្នករៀបចំរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជានោះតាមខ្មែរសរសេរតែឈ្មោះនឹងសេមត្រូវផងថាគ្រាន់តែឲ្យថានឹងថាមិនត្រូវផងកុំថាដល់ទៅសរសេរគ្រាន់តែថារណសេជារំដោះប្រជារពលរដ្ឋខ្មែរនឹងក៏ថាមិនត្រូវផងកុំថាដល់ទៅសរសេរនោះហេសម្រិនអីនេះពួកនឹងវាបាំងទេធ្វើខែលទេដូច្នេះ
នេះម្ចាស់7មករា79ដែលជាផែនការសហព័ន្ធឥណ្ឌូចិនរុញកម្ពុជាចូលសហព័ន្ធឥណ្ឌូចិនឲ្យបានក្នុង100ឆ្នាំនេះទូ5អ្នកនេះឯងល្អណាស់ដែលយើងបានរកអរគុណក្មួយសុចុចនេះនេះអរណាស់អរគុណណាស់ដែលរកមនុស្សអានេះឃើញនេះឯងអ្វីអ្វីវាចេញមកពីពួកហ្នឹងចេញមក4 5អ្នកហ្នឹងចេញមក4 5អ្នកហ្នឹងឯងណាអ្នកងាកទៅ7អ្នកដែលថាមិនពេញចិត្តនឹងកិច្ចប្រឹងប្រែងប៉ារីសទៅ7មករាទៅទៅអត់ខត់ទេឲ្យវាច្បាស់ទៅចាក់កៅអូវទៅក៏មកជ្រឹមបេបផ្កាយសម័យលន់នល់មិនដឹងម៉េចទេបេបនោះឮថាបេបមិនបេបផ្កាយមកកាយផ្កាយសិតបាយអស់សង្កអាថាក៏ថាមិនត្រូវអាធ្វើក៏ធ្វើមិនកើតឥឡូវទៅខ្ញុំដាក់ឲ្យបណ្ដើបណ្ដាហើយខ្ញុំដាក់ឲ្យបណ្ដាស្អីដាក់ឲ្យទៀតមកលើក5មកលើក5 6មករា7មករាដាក់ហើយអញ្ចឹងអ្នកណាដែលតន្ទិញធ្វើយូរនេះធ្វើ5អ្នកហ្នឹងដែលថារបបប៉ុលពតបល័យពូចសាសអីអីហ្នឹងអ្នកហ្នឹងជាអ្នកតន្ទិញធ្វើយូរហើយធ្វើតាមយូរទៅ7មករាទៅព្រោះពាក្យអស់នោះវាចេញពី7មករាសិសុផលកុំជ្រំចាក់កៅអូវទៅនឹង5អ្នកនេះបងពូកពើនេះមែនទេនេះសែនឧបជាសមុទ្រតែមួយនេះលេយន់ផាំវ៉ាន់ដុងភាឲ្យអត់បើសមុទ្រស្នេហ៍ថាឲ្យកម្ពុជាមកខ្ញុំវិញមកដកកងទ័ពទៅវិញទៅឲ្យខ្ញុំកាន់វិញកម្ពុជាណាគេសៃអនុអត់បើកឲ្យភាសមុទ្រមកវិញសៃអនុខឹងណាស់ណាខំជួយឡើងអស់រាជបល្ល័ងហើយគេបើកសមុទ្រមិនមើលមិនបើកខឹងណាស់ណាអូខេហើយយើងបានចាំបានច្រើនទៀតចាំឆ្លើយទាំងអស់គ្នាណាទាំងចារកិច្ចក៏ដោយទាំងអ្នកណាក៏ដោយតោះធ្វើការតោះរករឿងពិតរករឿងពិតទាំងអស់គ្នាប៉ុន្តែឥឡូវនេះឲ្យស្គាល់រឿង5អ្នកនេះសិនគេថាកែនេះទេផាំក្មួយក្មួយសុចផាំហើយដូរអសនេះឲ្យតើជាអសច្បាស់ណានឹងសតនៅក្នុងប្រវត្តិសាស្ត្រហើយនៅយើងនៅមកតំពួរទៀតយើងនៅរូបមកតំពួរទៀតរូបមកតំពួរទៀតគឺរូបដែលមានហូជីមិញនៅខាងដើមមកតំពួរទៀតអានឹងយើងទៅសេបានណាតែបើយើងមានខ្លះហើយយើងមានខ្លះហើយប៉ុន្តែខ្ញុំបានគេថាបើធ្វើអាធំទាំងម្ដងពិបាកណាស់ប្រវត្តិសាស្ត្រនោះព្រោះវាមិនងាយអាល្អិតល្អន់ហ្នឹងណាអាល្អិតល្អន់ហ្នឹងមិនងាយអញ្ចឹងយើងធ្វើសម្រាប់ថាក្មេងដែលអាចមើលអសបានក៏ស្គាល់ប្រវត្តិសាស្ត្រកើតអញ្ចឹងឲ្យក្មេងថ្នាក់ទាបហ្នឹងក៏រៀនបានផងកុំចាំដល់អ្នកធំអ្នកថ្នាក់ធំទៅសេតាមពីថ្នាក់តូចទៅអញ្ចឹងកូនរូបនេះវាពិសេសណាស់កូនរូបនេះណាវាខ្លាំងណាស់ណារូបនេះណាមិនងាយណាធ្វើបានទេមិនងាយណាធ្វើបានទេនេះបានធ្វើរបៀបនេះណាខ្លាំងណាស់ណាហើយយើងទៅសេតិចតិចទេយើងសេតិចតិចទៅហើយអូខេអញ្ចឹងអុយបានដឹងរឿងនេះទាំងអស់គ្នាហើយសរុបមកមួយទៀតសរុបមកមួយទៀតនេះ5អ្នកនេះគុំសេចក្ដីក៏ធ្វើបានទៀតខ្ញុំនេះ
យើងថាវិរៈរស់ក៏បានយើងថាអ្នកក៏បានយើងថាចឹងក៏បានណាអរិយធ្នាក់ទៀបទៀបយើងកុំទាន់ប្រើពាក្យខ្ពស់នេះជាតិពីអ្នកតស៊ូដេញយួនណាវាយយួនណាយើងរត់ទៅពីឆ្នាំ70ទេព្រោះប្រវត្តិសាស្ត្រខ្មែរយើងដាច់ពីឆ្នាំ70អត់មានទេអត់មានណាសេកើតសេមេកើតបើ2 3ចណៃចុងអញ្ចឹងយើងចាប់សរសេរបានព្រោះអីយើងស្គាល់ការពិតនេះ5នាក់នេះតាំងពីឆ្នាំ70មកនេះក្មួយៗចំណាំណាចំណាំចេះបើចង់ដាក់ឈ្មោះ3នាក់នេះណាត្រូវដាក់ហ៊ូយន់មុនហ៊ូយន់ហ៊ូនឹមខេសំផនភៀនផននៅក្រោយគេរហូតហ៊ូយន់ដឹកមករហូតអូហើយអញ្ចឹងក្មួយនេះមួយសៀនសនុមួយសៀនសនុឃើញដាក់រូបដែលកពលពតអង្គុយជាមួយអំនួនជាអីមកផ្ទៀងហ្នឹងណាខ្ញុំព្យាយាមថតយកដែរតែយកអត់បានឥឡូវក្មួយធ្វើចេះបានទេក្មួយសេចទុយផងក្មួយសៀនសនុផងអើយក្មួយសៀនសនុរុញអារូបហ្នឹងទៅនៅក្នុង Facebook ហ្នឹងកុំនៅអាទាំងហែនោះណាអានោះថតអត់បានទេតែដាក់ថតវាបាំងចេះក្មួយទៅដាក់ក្នុងអាគេថា all photo ហ្នឹងណាដាក់ក្នុងអាផ្ទៀងហ្នឹងណាដាក់ក្នុងអាផ្ទៀងហ្នឹងអមយកបានមានយកបានក្មួយសិទ្ធិទុយទាញបានទៅដាក់ក្នុងហ្នឹងដូចនេះសិទ្ធិទាញយកពីនោះឯងអាក្នុងផ្ទៀង Facebook ណាបើថាដាក់របៀបជា email ឲ្យមកថតអត់បានទេថតបានវាបាំងដាក់ទៅបាំងមានស្អីមកបាំងអញ្ចឹងដាក់ទៅក្នុងដែលថា Facebook ណាក្មួយសិទ្ធិទុយដាក់ទាំងទៅខ្ញុំយកបានហើយខ្ញុំថតបានហើយអត់ដល់ថតក៏ស្អាតចំណាប់នឹងអញ្ចឹងឡើងមើលនេះបើក្មួយណាចង់និយាយពីមនុស្ស3នាក់នេះត្រូវដាក់អញ្ចឹងនេះដាក់អញ្ចឹងត្រូវដាក់ហ៊ូយន់មុននិយាយរឿងហ៊ូយន់អញ្ចឹងខ្ញុំនៅឃើញបងប្រុសនៅលូវែលខ្ញុំលឺតាហ៊ូយន់ហ៊ូនឹមប៉ុន្តែខ្ញុំមិនស្គាល់អត់ស្គាល់ទេខ្ញុំសួរថាតែមួយណាហ៊ូយន់មួយណាហ៊ូនឹមអីយ៉ាហើយគាត់ថាអត់ប្របានទេហ៊ូយន់នោះមើលតែណាមុខដូចសាក់អេងហ្នឹងហើយហ៊ូយន់ហើយមើលតែមិនមែនអើមើលតែអូមែនពូហ៊ូនឹមនេះក៏រៀងចិនក៏រៀងចិនណាមើលហ៊ូនឹមមើលគេនេះក៏រៀងចិនតែមើលណាមុខដូចសាក់អេងហ្នឹងហើយហ៊ូយន់នោះមើលតែមែនអូខេឥឡូវមើលមនុស្ស6នាក់ទេមនុស្សតែ6នាក់ទេអស់ហើយនេះរាប់ពី70មកអ្នកណាដែលដាច់ខាតការពារប្រទេសទឹកដីកម្ពុជាអ្នកណាដែលតស៊ូបដូផ្ដាច់ជាមួយនឹងខ្មាំងយួនឆ្លៀនពៀនមានតែ6នាក់ទេហ៊ូយន់ហ៊ូនឹមគីសំផនប៉ុលពតនួនជាលន់ណុលតែប៉ុណ្្នឹងទេគ្មានអ្នកណាទៀតទេឬមួយក៏អ្នកណាគេរកឃើញបានទៀតក៏ដាក់មកបើថាអ້ອຍវាប្រកាសតែខ្ញុំឃើញតែប៉ុណ្្នឹងអញ្ចឹងបើសិនណាជាអ្នកណាដាក់ហ៊ូយន់ដាក់រូប3នាក់នេះណាដាក់ថាដាក់ហ៊ូយន់មុនហ៊ុននឹមបន្ទាប់គេស្វាន់ក្រោយព្រោះមិនបានអមអោយដាក់អញ្ចឹងព្រោះជាពាក្យដែលសម្ដេចសេនុប្រសិទ្ធនាមប្រសិទ្ធនាមថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃសេនុណានេះដាក់អោយព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងកាលដាក់អញ្ចឹងទៅ3នាក់ហ្នឹងសេនុថាជាមនុស្សរឹងប៉ឹងព្រះអង្គទទួលស្គាល់ថាជាមនុស្សរឹងប៉ឹងជាមនុស្សសឡមជូសឡបហើសឡមជូសឡបហើជាមន្ត្រីសឡមជូសឡបហើហើយរឹងប៉ឹងរហូតដល់ប្រសិទ្ធនាមថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងបើកាលណាដាក់សូមដាក់អញ្ចឹងល្អណាស់ល្អណាស់ដាក់អញ្ចឹងហើយ
ខ្មួយសួយទុយអានេះនឹងថ្ងៃនោះខ្ញុំនិយាយទៅគូនៅមន្តីរៀបបើខ្មួយសួយសុចចាប់ជាប់ដាក់ម្ដងដាក់អញ្ចេះលន់ណុលមុនដាក់លន់ណុលទៅនេះដាក់លន់ណុលប៉ុលពតនួនជាដាក់លន់ណុលទី1វិញដាក់លន់ណុលមកកន្លែងប៉ុលពតហើយប៉ុលពតនៅកន្លែងនួនជាមកកន្លែងលន់ណុលយើងអានថាលន់ណុលប៉ុលពតនួនជាហ្នឹងចឹងលន់ណុលប៉ុលពតនួនជាគឺអ្នក6អ្នកនេះឯងដែលប្រឆាំងដែលច្បាំងដែលតស៊ូជាមួយយួនរហូតដល់ជីវិតចុងក្រោយអត់សារភាពសក់ឥឡូវសល់តែមួយទេនៅគុកគីនផាននៅតែមួយទេគឺមានតែ6អ្នកនេះឯងយើងមួយសុយទួយអាចដាក់ថាវិរៈជនអីចឹងណាដាក់វិរៈជនអ្នកច្បាំងជាមួយយូនរហូតដល់ដង្ហើមចុងក្រោយអីចឹងទៅណានឹងឯងដាក់មិនក៏ដាក់ដោយសមទៅណាដាក់ទៅដាក់អញ្ចឹងក៏បានដែរប៉ុន្តែថាវិរៈជនទៅនឹងណាតែវិរៈជនអ្នកវិរៈជនអ្នកច្បាំងអីចឹងទៅគេដូរពាក្យថាអ្នកដាក់ថាវិរៈជនអីនេះ6អ្នកប៉ុណ្ណេះឯងហើយមើលឲ្យច្បាស់ទាំងអស់គ្នា6អ្នកនេះណាអត់មានស្ដាច់ទេកសិករសុទ្ធសាធមានតែឈាមកសិករទេកម្មករកសិករទេដែលតស៊ូរឹងប៉ឹងស្ដាច់អត់មានទេមានតែបំផ្លាញគ្មានស្ដាច់នៅក្នុងនេះទេពី70មកឃើញទេសិអនុប្រធានរណសេក៏ដោយសិអនុទីចុងបំផុតមកក្បត់ត្រឹមឆ្នាំ93គឺតស៊ូអត់នឹងអត់រឹងទេតលិចតកើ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 តលតាណយអស់លីងហើយ6អ្នកនេះដែលយើងយកធ្វើជាគំរូបានព្រោះអីព្រោះរឹងប៉ងអត់ប្រែប្រួលលន់ណុលប៉ុលពតនួនជាហ៊ូយន់ហ៊ូនឹមគីនផាន6អ្នកនេះថាសល់ថាគីនផាន1ទេហើយនៅក្នុងគុកត្រង់ហ្នឹងហើយដែលយូនគេប្រុងកៅបដាច់ក្បាលម៉ាស៊ីនដឹកនាំបដិវត្តលន់ណុលទៅបីកើតនៅខាងនេះក៏ដោយតែក៏ធ្វើតាមសីអនុគំនិតដែលយូននឹងឯងតាមវាជាមួយសណ្ដាច់ជូណាតអីហ្នឹងបើសណ្ដាច់ជូណាតជាសង្ឃថាបើធ្វើអញ្ចឹងចាំអាត្មាស្លាប់សិនអញ្ចឹងបើយើងយល់អស់ហើយណាពីរឿងមុនមកអញ្ចឹងយើងបានសរុបហើយតែប៉ុណ្្នឹងទេអត់មានស្ដាច់ទេសិតតនមុសឡំបជូសឡបហើយនេះសឡំបជូសឡបហើយនេះដីខ្មែរត្រូវតែខ្មែរនៅនេះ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 អញ្ចឹងបានយើងដាក់មានក្មួយមានញាតិមិត្តជាច្រើនគ្រប់ត្រួតគំនិតយកពួកលន់ណុលពី70មក75ដាក់ខាង6មករាពីព្រោះ6មករាកិច្ចព្រមព្រៀងប៉ារីសកម្ពុជាប្រជាធិបតេយ្យតស៊ូគំនិតដេញយូនដូចគ្នាកិច្ចព្រមព្រៀងប៉ារីសក៏ដេញបរទេសលន់ណុលក៏ដេញបរទេសកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយថ្នាក់អ្នកធំអីចឹងដែរកងសីអីចឹងដែរប៉ុន្តែកងសីស្លាប់ហើយស្លាប់បញ្ជូតស៊ូបានប៉ុលពតនួនជាអង្គុយផេះបានគួយនឹងផេះបានហើយហ៊ានមានហើយហើយហ៊ានទៅបំភ្លឺតុលាការអត់ខ្លាចទេអត់ខ្លាចទេចាំបានតស៊ូដល់ដង្ហើមចុងក្រោយយើងមាន6អ្នកនេះហើយជាគំរូសម្រាប់ទំពាំង
គឺតស៊ូរឹងប៉ឹងអត់ងាករេអញ្ចឹងតទៅបើយើងអប់រំចិត្តយើងបានរឹងប៉ឹងអត់ងាករេអត់ងាករេពីអីអត់ងាករេពីកិច្ចព្រមព្រៀងប៉ារីសព្រោះកិច្ចព្រមព្រៀងប៉ារីសវាកើតពីការតស៊ូនេះឯងហ្នឹងណាបាទប៉ុណ្ណឹងចុះយើងនៅមកស្លឹកទៀតមកស្លឹកទៀតអីនេះយើងមកស្លឹកទៀតងាយទេនៅយប់បានណាបាទអូបានរូប6នេះស្រង់យកបានកុំភ្លេចណាហ៊ូយន់ហ៊ូនឹមគេសម្ផាត់ដាក់អញ្ចឹងហ៊ូយន់ហ៊ូនឹមគេសម្ផាត់ដាក់ទាំងហែគ្នាអញ្ចឹងព្រោះសេនុសេនុប្រសិទ្ធនាមឲ្យឈ្មោះឲ្យងាយថាប្រពុតពធប្រសង់បាត់អង្គណាផែនដីផ្អៀងដល់ប៉ុណ្ណឹងទេណាប្រពុតពធប្រសង់បាត់អង្គណាមួយផែនដីផ្អៀងមែនអញ្ចឹងហើយបានជាហ៊ូយន់ស្លាប់មុនគេព្រោះហ៊ូយន់និយាយមុតណាស់ដូចក្មួយសៀនកិត្តិយសកំពុងអាននោះស្ដាប់សំដីគាត់មុតណាស់គាត់ចេះនិយាយរឿងកំប្លែងដែលយើងមិននឹកស្មានថាគាត់ចេះដូចជាថាខ្មោចស្លាប់ទៅដើមមិនជាប់ដីហើយដល់គាត់ឲ្យប្រសងមើលប្រមាណអង្គនៅលើនោះតើជើងគាត់ជាប់ក្រាយអត់ចេះដឹងរឿងយ៉ាងទៀតហើយគាត់និយាយឲ្យយើងអ្នកក្រអ្នកខ្សត់អ្នកកញ្ជ្រាក់កញ្ច្រក់នោះស្ដាប់បានទៀត72ហ្នឹងហើយក៏នៅព្រៃមាគីដែរនៅព្រៃមាគីតែហ៊ូយន់ហ្នឹងមែនហ្នឹងហ៊ូយន់ហ្នឹងនៅព្រៃមាគីដែរហ៊ូយន់ហ្នឹងគេសម្ផនចូលព្រៃ67ប៉ុលពតចូលព្រៃ60ដែលធ្វើមកដែលប្រជុំនៅរាតែភ្លើងរួចឆ្នាំ60ហ្នឹងចូលព្រៃ63បានអៀងសេរីទៅ67បានហ៊ូយន់ហ្នឹងគេសម្ផនទៅអញ្ចឹងហើយបាន70បានកើតរឿងប្រវត្តិអញ្ចឹងណាអូខេខ្មែងកូអូនេះខ្មែងកូអើយខ្មែងកូឥឡូវយើងរំលឹកឲ្យតំពាំងយើងត្រូវធ្វើដំណើរទៅស្នងរស្សីដែលមានប្រយោជន៍ដែលស្នងរស្សីដែលមានប្រយោជន៍សម្រាប់ខ្លួនពួកយើងអត់ទាន់ចាប់ការតស៊ូទេការតស៊ូតាំងពីឆ្នាំ1660តាំងពីឆ្នាំ1620ដែលយើងចាប់ផ្ដើមឈ្លានពានបាទយើងយ៉ាប់យ៉ាងឯងយើងយ៉ាប់រឿងតស៊ូទៅអញ្ចឹងនាងមនិចជាអាយដលផ្ទៃក្នុងអាយសត្រូវអាយដលផ្ទៃក្នុងពាក្យហ្នឹងពាក្យឯកសារឆ្នាំ73នៅពេលដែលប៉ែនសវណ្ណអីបែកាហ្នឹងយើងរកពូសត្រូវនៅអត់ឃើញពូបង្កប់នេះឥឡូវនេះយើងឃើញច្បាស់ហើយច្បាស់មែនទែនត្រង់ហ៊ុនសែនតាការពារ7មករាហ្នឹងហ្នឹងការពារយ៉ាងហើយច្បាស់គាត់នោះឥឡូវឃើញហើយណាឃើញមេប៉ុណ្ណឹងបានហើយ5នាក់ប៉ុណ្ណឹងបានហើយល្មមជិះសួររបស់បាទបងសុខសប្បាយកម្លាំងគូឥឡូវនេះបានប្រាប់ហើយយើងក៏ល្មមសំរុំដល់ធ្វើដំណើរទៅមេរៀនយើងឯនេះបាទសេនុក្តាប់ផានកាផ្ទៃក្នុងខ្មែរបានអស់គ្មានសល់នឹងប៉ុន្តែសិនោះក្តាប់បានសិនោះក្តាប់បាន
ប៉ុន្តែសៃនោះរបៀបហ្នឹងក៏ព្រះអង្គតស៊ូរបៀបចេះរបៀបលើកបាល់របៀបលើកបាល់លើកបាល់ទៅម្នាក់គេម្លាំងទៅគប់ដូចលើកគេមកម្នាក់កំពុងមកគប់ភឹងចូលទៅយើងនេះវាអត់មានអ្នកគប់ព្រះអង្គលើកឲ្យព្រះអង្គដឹងរឿងយូររឿងអីដឹងថាទៅនៅជាមួយយូរដឹងយូរណាស់ណៃមួយប្រាំងខ្ញុំប្រាំងព្រះអង្គថាដែរថាខ្ញុំប្រាំងដែរនោះដឹងរឿងប្រាំងហើយដឹងដល់ដល់លើកមកនេះលើកមកឲ្យគប់អាអ្នកគប់នឹងវាអត់វាអត់មានបរិសុទ្ធណាអត់អត់ទៅបរិសុទ្ធអត់ដល់នោះយូរវាឆ្លាតដែរយូរឆ្លាតវាប្រឡាក់វាលៀបអាអ្នកវាលៀបអាអ្នកគប់នឹងទៅប្រឡាក់ប្រលោះទៅអាខ្មែរស្អប់អាអ្នកគប់នឹងអស់លីងយូរនឹងឆ្លាតទីកន្លែងនឹងមកទល់ថ្ងៃហ្នឹងខ្មែរស្អប់អាអ្នកគប់នឹងឯងស្អប់អ្នកបំរើនយោបាយសីនុនេះពួកនេះសិតអ្នកបំរើនយោបាយសីនុទេទាំងលន់នល់ទាំងប៉ុលពតទាំងអីហ្នឹងតាមពេតប៉ុលពតប្រឆាំងនឹងសេនុដាច់ក្បាលឯកតុយអារឿងធ្វើបាបគាត់អីអីរឿងបងប្អូនអីអីណាគ្រូសាគាត់ណាប៉ុន្តែដល់រឿងជាតិវាដល់រឿងរដ្ឋប្រហារនោះកាលឡើងមកជាតិវាបាក់ស្រុបស្រុបស្រុបបានគេសម្ផស្សថាអ្នកភ្ជាប់អ្នកពីរអ្នកហ្នឹងគេសម្ផស្សម្ខាងសេនុម្ខាងប៉ុលពតបានណាជាប់ជួសគ្នាជាប់ជួសគ្នាគូគេសម្ផស្សនោះគូឆ្លោះជាមួយសេនុដែរគេសម្ផស្សមិនឆ្លោះទេសេនុទេអ្នកឆ្លោះមួយគេសម្ផស្សនោះវាយសម្រាប់ខោអេអេនោះប៉ុន្តែខំមាត់ដោយហ៊ូយន់ប្រាប់ចឹងហ៊ូយន់ប្រាប់ដល់ចឹងស្ដាប់ហ៊ូយន់តិចទៅកន្លែងហ្នឹងមួយក្មួយគេសៀងកិត្តិយសអានោះតស៊ូបានអញ្ចឹងយើងសរុបមកពេលពេលទៅនេះគឺយើងមានហ៊ូយន់ហ៊ូនឹមគេសំផានលន់នល់ប៉ុលពតនោះជាយើងដាក់អញ្ចឹងទៅស្រួលស្រួលអានស្រួលចាំស្រួលចាំលន់នល់ប៉ុលពតនោះជាណឹងចឹងអ្នកស្រួលចាំអីគេក៏ដូនតិចដូចតែគ្នាដែរអូខេប៉ុណ្្នឹងហើយណាអូចាញ់ហ៊ុនសែនណាក៏ចាញ់ហ៊ុនសែនទាំងអស់ហ៊ុនសែនចូលប្រៃតាំងពីមិនដឹងកើតនឹងអានឹងខ្លាំងមែនខ្លាំងមែនហ៊ុនសែនកើតហា2គណៈបកប្រជាជនបដិវត្តន៍ខ្មែរកើតហា1ហ៊ុនសែនគេបង្កើតដែរអញ្ចឹងតបង្កើតបកសិនបានមកកាន់ម្ដងទៀតអូខេហើយយើងវិញមុខវិញអីឲ្យច្បាស់ពេលនេះយើងត្រូវតែច្បាស់ព្រោះយើងត្រូវចូលក្នុងច្បាប់អន្តរជាតិចូលក្នុងច្បាប់ធ្វើការជាមួយអន្តរជាតិចិត្តតែយើងដឹងយើងដឹងរបៀបនេះទាំងអស់គ្នាហ្នឹងហើយបន្តគ្នាចូលឡើងចូលឡើងសិតតែខ្មែរគ្នាឯងសិតតែខ្មែរគ្នាឯងហើយយូនឈ្នះរហូតឯងនេះវល់តែស្អប់គ្មាក់គ្នាឯងឥឡូវថ្ងៃនេះមេរៀនថ្ងៃនេះឬអំពីស្រីអំពីរឿងការពិតនេះនឹងមានតាក់តងក្នុងរឿងអស់ហ្នឹងតែធ្វើមេរៀននេះអញ្ចឹងសូមធ្វើការនេះទាំងអស់គ្នាមេរៀនយើងថ្ងៃនេះដូចតទៅហើយអត់បញ្ញាប់ទេអត់បញ្ញាប់ទេលោកអ្នកដែលឆ្លើយសូមឆ្លើយដោយស្ម័គ្រស្មោះស្មើឆ្លើយដោយត្រឹមត្រង់ឆ្លើយដោយត្រឹមត្រង់អត់បញ្ចុះបសោកអត់រំខានឆ្លើយដោយមេនសិកាខ្លួនឯងបើថាមិនពេញចិត្ត
យើងទៅវិញចុះព្រោះយើងត្រូវការឲ្យទំពាំងចេះដឹងច្បាស់លាស់ក្នុងរឿងកម្ពុជាដែលឆ្លៀនពៀនដោយយួនមិនចេះចប់មិនចេះហើយតាមរយៈអាយ៉ងហើយដោយចារកិច្ចទៀតអញ្ចឹងសូមស្ដាប់ម្ដងទៀត314អ្នកណាខ្លះផ្សាយព័ត៌មានមិនពិត1ព័ត៌មានអ្វីអ្វីដែលកើតមានឡើងពិតពិតនេះខ្ញុំនិយាយអញ្ចឹងអ្នកគាត់ទៅនឹងចុះពេលខ្ញុំអធិប្បាយម្បាក់គាត់ទេឧទាហរណ៍1ព័ត៌មានប្រែថាអ្វីអ្វីដែលកើតឡើងពិតពិតខណ្ឌនៅនេះសក្តីប៉ុណ្ណឹងហើយដែលខ្ញុំនិយាយម្បាក់គាត់ទេខ្ញុំនិយាយឲ្យយល់ខ្លួនឯងអញ្ចឹងគេថាគាត់ប៉ុណ្ណឹងទៅណែខ្មែរអើត្រូវហើយខ្មែរបំរើយួនវាស្មើនឹងយួននឹងឯងវាអត់ពិបាកអីសង្ស័យអីទេស្មាក់គ្នានេះនេះខ្មែរបំរើយួនស្មើនឹងយួនហ្នឹងយើងត្រូវច្បាស់លាស់ហើយតទៅណាអញ្ចឹងទី1ព័ត៌មានប្រែថាអ្វីអ្វីដែលកើតឡើងពិតពិតនេះឲ្យយល់ទាំងអស់គ្នាខណ្ឌឲ្យយល់ថាដែលហៅថាព័ត៌មានហ្នឹងណាដែលហៅថាព័ត៌មានហ្នឹងគឺអ្វីដែលវាកើតឡើងអាហ្នឹងហៅព័ត៌មានអ្នកណាមិនទៅឃើញក៏ព័ត៌មានអ្នកណាទៅយកព័ត៌មានហ្នឹងក៏ព័ត៌មានឃើញក៏ព័ត៌មានមិនឃើញក៏ព័ត៌មានឲ្យតែវាកើតឡើងពិតសពថ្ងៃនេះនិយាយពីរឿងផ្សាយការពិតនេះអ្នកព័ត៌មានខ្លួនឯងហ្នឹងក៏ផ្សាយអត់ពិតដែរមកពីអីមកពីអត់ស្គាល់ខ្លួនឯងមិនបានថាមិនស្គាល់អ្នកខ្លះវិទ្យុទេខ្លួនជាអ្នកផ្សាយវិទ្យុទេអ្នកខ្លះខ្លួនជាផ្សាយខ្លួនជាអ្នកផ្សាយទូរទស្សន៍ទេប៉ុន្តែប្រកាសថាខ្ញុំជាអ្នកសារព័ត៌មានឃើញនេះឃើញខុសទេខ្លួនជាអ្នកវិទ្យុសោះខ្លួនជាអ្នកវិទ្យុសោះប្រែទៅប្រកាសថាខ្លួនជាអ្នកសារព័ត៌មានទៅវិញទៅជាអ្នកកសែតទៅវិញសារនោះក្តាស់សារព័ត៌មាននោះអត់ខុសពីអង់គ្លេសទេ newspaperpaper នឹងសារនឹងឯងព័ត៌មាននឹង news នឹងឯងពាក្យនឹងវាដូចគ្នាគ្រាន់តែត្រឡប់ទៅព្រោះពាក្យបាលីនិងពាក្យអង់គ្លេសវាដូចគ្នាវាគ្រាន់តែត្រឡប់មុខទៅក្រោយទៅសារនៅក្រាស់នឹងឯង news នឹងព័ត៌មានព័ត៌មាននឹង news news នឹងព័ត៌មានសារនឹង paper នឹងសារអឺនេះអាកន្លែងនេះកុំកាត់ខ្ញុំគាត់ធ្វើឲ្យយល់ទេអញ្ចឹងខ្លះខ្លួនឯងជាអ្នកព័ត៌មានហ្នឹងអត់ទាន់ស្គាល់ផងស្វេរតយោសោះស្វេរទូរទស្សន៍សោះទៅប្រកាសថាខ្លួនជាសារព័ត៌មានឥឡូវខ្ញុំប្រាប់ឲ្យចេះស្គាល់ខ្លួនឯងបើច្បូកច្បល់កុំថាអីទាំងអស់កុំថាសារព័ត៌មានកុំថាអីទាំងអស់ថាខ្លួនជាអ្នកព័ត៌មានថាអញ្ចឹងទៅវាត្រូវទាំងអស់ទៅវិញព័ត៌មានក្រដាស់ក៏ត្រូវអាទូរទស្សន៍ក៏ត្រូវអាស្អីក៏ត្រូវថាខ្លួនជាអ្នកព័ត៌មានឬក៏ថាជាអ្នកយកព័ត៌មានទៅវិញអាហ្នឹងវាល្អទៅវិញកុំនិយាយឲ្យខុសលកោកលកៀងនោះណែព័ត៌មានគឺហេតុការណ៍ដែលកើតឡើងហើយយើងថាអ្វីដែលវាកើតឡើងហេតុការណ៍អីដែលវាកើតឡើងដោយផែនដីរំជួយផែនដីអាហ្នឹងសោះព័ត៌មានណាដល់ព័ត៌មានអូខេនឹងទី1ទី2
ទី2អ្នកនេះថាអ្នកនោះផ្សាយព័ត៌មានមិនពិតដូចលោកខាងនេះថាអ្នកនោះផ្សាយព័ត៌មានមិនពិតទី3អ្នកនោះថាអ្នកនេះផ្សាយព័ត៌មានមិនពិតអ្នកនេះថាអ្នកនោះផ្សាយព័ត៌មានមិនពិតហើយអ្នកនោះបកមកវិញថាអ្នកនេះផ្សាយព័ត៌មានមិនពិតរហូតដល់ថាអ្នកនឹងនិយាយមិនស្គាល់គ្មានមូលដ្ឋានមិនស្គាល់កម្ពុជាអីចឹងណាអ្នកស្គាល់កម្ពុជាឥឡូវយើងរកអាកន្លែងហ្នឹងយើងរកអាកន្លែងហ្នឹងយើងរកអាកន្លែងថាអ្នកណាដែលផ្សាយព័ត៌មានមិនពិតអ្នកនេះថាអ្នកនោះផ្សាយព័ត៌មានមិនពិតហើយដល់អ្នកនោះថាអ្នកនេះផ្សាយព័ត៌មានមិនពិតមែនណាទី2អ្នកនេះថាអ្នកនោះផ្សាយព័ត៌មានមិនពិតទី3អ្នកនោះថាអ្នកនេះផ្សាយព័ត៌មានមិនពិតទី4ដូច្នេះមានតែអ្នកនេះនិងអ្នកនោះហើយដែលផ្សាយព័ត៌មានមិនពិតអញ្ចឹងអ្នកទាំងពីរនឹងអត់ពិតដូចគ្នាហើយយើងអ្នកមើលពីចម្ងាយទៅណាយើងមើលពីចម្ងាយទៅអានេះថានោះអត់ពិតអនុថានេះអត់ពិតបើយើងអាពីរហ្នឹងអត់ពិតដូចគ្នាអានេះយើងអត់ប្រកាសអ្នកណាយើងអត់ប្រកាសអ្នកណាទេនឹងអាចចូលជាមួយហ៊ុនសែនដូចចូលជាមួយយើងហ្នឹងពីមកម្ចាស់ណាហ្នឹងឯងម្ចាស់ពីមកក្រៃប្រាប់ស្រេចយើងថាបើយើងគេការពារពីមកណាពីមកណាយើងឃើញយើងឲ្យហែទៅយើងឃើញហែផលនេះម្ចាស់ពីមកណាពិតប្រកបហ៊ុនសែនការពារពីមកណាការពាររបស់យើងហ្នឹងឯងយើងចូលជាមួយហ៊ុនសែនក៏ចូលជាមួយយើងហ្នឹងឯងមិនបាយយើងចូលទៅយើងមិនណាចូលទៅក៏ប្របាក់ប្រកែកគ្នាបងមិនចឹងតែយើងធ្វើការអត់កើតហើយមួយទៀតបើថាហេ6មករាក៏មិនចូល7ក៏មិនចូលអូខេមិនចូលហើយទៅរោស៊ីចាំប្រពន្ធកូនទៅធ្វើការអីទៅរៀនសូត្រអីទៅកុំថាណាណាទាំងអស់កុំថា7មករាក៏កុំថា6មករាក៏កុំថាធ្វើអីតែឯងទៅកុំនិយាយកុំនិយាយទៅល្អកុំនិយាយអានេះក៏ចំណុចទី3ណាចំណុចទី3អ្នកទី3ទៅថាអានងអ្នកដែលចតគ្នាមកពីមិនហ៊ានទទួលយកការពិតត្រូវហ៎អូខេនឹងឲ្យយោបល់ចឹងទៅថ្ងៃណាមួយយើងអាចយកចំណុចហ្នឹងទៅធ្វើជាកូនសភៅទូចហ៎ចាយកកូនសភៅទូចផាច់9-10-20ទៅអានកូនសភៅទូចចឹងល្អណាស់ណាព្រោះខ្ញុំវាអត់មានវាមិនមានវាខ្លួនឯងបើខ្លួនឯងវាយអសផងអត់ធ្វើអីកើតទេអត់ទៅអីកើតទេបើបង្គួយទៅសេងចេះប្រាប់អញ្ចេះមានណាចេះតវាយទៅវាយទៅចងក្រងទៅក៏ជាសភទូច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 ទៅអានឹងល្អណាស់ណាហ្នឹងណានឹងល្អណាស់រឿងសភទូចទូចមានប្រយោជន៍ណាមកពីមានទទួលការពិតឥឡូវទី2ថាអ្នកនេះថាអ្នកនោះផ្សាយការមិនពិតទី3អ្នកនោះថាអ្នកនេះផ្សាយមិនពិតចុះយើងវិញទី4យើងថាម៉េចដូច្នេះវាមានតែអ្នកនេះនិងអ្នកនោះឯងដែលផ្សាយការមិនពិតឬនិយាយម្យ៉ាងទៀតអ្នកទាំងពីរអ្នកនឹងឯងដែលផ្សាយការមិនពិតព្រោះនោះថានេះមិនពិតអានេះថានោះមិនពិតអញ្ចឹងមិនពិតទាំងអស់គ្នាតើទី5អ្នកនេះថាអ្នកនោះកលៃប្រវត្តិសាស្ត្រអ្នកនេះថាអ្នកនោះកលៃប្រវត្តិសាស្ត្រខ្មែរអ្នកនោះថាអ្នកនេះកលៃប្រវត្តិសាស្ត្រខ្មែរទី6
ទី5អ្នកនេះថាអ្នកនោះកាល័យប្រវត្តិសាស្ត្រខ្មែរទី6អ្នកនោះថាអ្នកនេះកាល័យប្រវត្តិសាស្ត្រខ្មែរចុះទី7ថាម៉េចអ្នកទាំងពីរហ្នឹងហើយអ្នកកាល័យប្រវត្តិសាស្ត្រខ្មែរឧទាហរណ៍7តាមពិតប្រវត្តិសាស្ត្រខ្មែរដាច់តាំងពីឆ្នាំ1970តាំងពី70មកមានរាសីទេអត់មានរាសីកើតទេប្រវត្តិសាស្ត្រនោះលោកនៅទៅសេបានតែខាងកើតទៅសេមិនទៅមិននឹងជាបានស្អីផងហើយចាខាងព្រៃម៉ាគីខ្ញុំនៅនឹងស្រាច់អីព្រៃម៉ាគីអត់មានសេសេកើតពងច្បាំងគ្នានោះហើយ75 75រំដោះភ្នំពេញបានរំដោះបានតែ13ថ្ងៃបាន13ថ្ងៃដល់ថ្ងៃ30មេសា75យូនគេរំដោះដែរគេវាយមកយើងនោះសង្គ្រាមជប់មកទៀតនោះមានរាសីកើតពងពងតែច្បាំងគ្នានោះ3ឆ្នាំ20 3ឆ្នាំ8ខែ20ថ្ងៃអានឹងគ្រាន់តែអង្គុយរាប់តែតាមពិតគាត់មានពេលដល់ប៉ុណ្្នឹងទេមានតែពេលដល់13ថ្ងៃនោះក្រោយមកមានរដ្ឋប្រហារអីទៀតទាំងទប់ហើយ79មួយទៀត79មួយទៀតមកទល់91មកទល់ឥឡូវនេះមានតសេកានេះណាអត់ទេមានឡានសេកាបងមុខច្បាំងគ្នាអញ្ចឹងយើងទៀតដែលអាចទៅស៊ីបានយើងនៅប្រទេសដែលសុជាតិហើយយើងទាំងអស់គ្នាជាមួយទំពាំងយើងស្អីបានចាំបានកំពុងធ្វើនឹងអញ្ចឹងមើលម្ដងទៀតទី5អ្នកនេះថាអ្នកនោះកាល័យប្រវត្តិសាស្ត្រខ្មែរទី6អ្នកនោះថាអ្នកនេះកាល័យប្រវត្តិសាស្ត្រខ្មែរទី7តាមពិតប្រវត្តិសាស្ត្រកម្ពុជាដាច់តាំងពីឆ្នាំ1970ខណ្ឌខ្ញុំទៅយើងខ្ញុំទៅចាប់សរសេរមិនទាន់ចប់អ្នកណាបានអីកន្លែងបើទៅសរសេរមិនទាន់បានផងបានអីកន្លែងតែចោតគ្នាថាកន្លែងប្រវត្តិសាស្ត្រលេខប្រវត្តិសាស្ត្រកើតហ្នឹងបានអីកន្លែងបើអត់មានប្រវត្តិសាស្ត្រផងហើយចេះតែចោតគ្នាដែរទៅយកប្រវត្តិសាស្ត្របរទេសគេទៅសរសេរលក់ហ្នឹងគេសរសេរមិនមែននៅក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រឯណាខ្មែរអត់ខ្មែរអត់អំបិលអត់បបរអត់អីណាហូបកន្ទក់ហូបអីហ្នឹងគេមិនទៅហូបកន្ទក់ជាមួយយើងគ្នាណាគេសរសេរពីបរាំងនោះគេសេពីអាមេរិកសេពីអីណែនោះអរុបៀបគេសេដោយ CIA ធ្វើការអញ្ចឹងឧទាហរណ៍ CIA ធ្វើការអញ្ចឹង CIA ធ្វើការមានមុខការច្រើន CIA នឹងមានមុខការច្រើនអ្នកធ្វើជាមួយយើងក៏មានអ្នកព័ត៌មានក៏មានអ្នកបើកប៉ាល់ហោះលន់ដល់សទទួលប្រាក់ CIA ទាំងអស់លន់ដល់មានប្រាក់ឯណាហើយហើយកប៉ាល់ហោះមួយរ៉ាឌីយ៉ូនៅក្នុងមិនដឹងប្រមាណសត្វរ៉ាឌីយ៉ូសត្វវិទ្យុតាកតងខ្មែរហៅវិទ្យុតាកតងអូជួនកាលទៅរឿងនៅស្រុកខ្មែរណាអ្នកដែលគេស្ដាប់គេស្ដាប់នៅបាងកកណាគេស្ដាប់រ៉ាឌីយ៉ូពេកាំងគេស្ដាប់រ៉ាឌីយ៉ូខ្មែរគេស្ដាប់ហើយវៃណាវៃណាទៅគេយកហ្នឹងមកបកប្រែរីកាមកឲ្យអ្នកនៅញូវយ៉កណាអញ្ចឹងគេមានបានទៅណាគេមានបានទៅនៅក្នុងព្រឹត្តិការណ៍ណាគេអង្គុយសរសេរនេះហើយគេសរសេរនេះគេសរសេរតម្រូវមិនឲ្យច្បាយគេស្ដាប់កើតគេមានតម្រូវការពេទ្យណាគេតម្រូវចិត្តច្បាយតាគេសរសេរតម្រូវចិត្តច្បាយតាបើមិនត្រូវចិត្តច្បាយស្ដាប់ប្រហែលគេមិនអត់ការធ្វើគេមិនអត់ការធ្វើអញ្ចឹងគេទៅសេនមិនឲ្យច្បាយគេស្ដាប់កើតគេអាចកាត់អេលិចកាត់អីកើតហើយរ៉ាឌីយ៉ូនឹងវាកាត់មកលើកហើយ
រថយន្តឯផ្សាយហ្នឹងវាកាត់ការពិតមកលើកហើយឧទាហរណ៍បាញ់គ្នាវាយគ្នាវាយគ្នាខាងលន់ណុលអាលឹកលឹកខ្ញុំអត់និយាយខាងណានេះខាងលន់ណុលក៏ដោយខាងប្រៃម៉ាគីក៏ដោយមានរថយន្តដូចគ្នាមានរថយន្តដូចគ្នាហើយពេលវាយគ្នានោះវាយដែលរឿងនៃវាយគ្នាមិនមែនវាយតែមួយកន្លែងណាអ្នកនៅកំពង់ធំវាយកំពង់ធំអ្នកនៅកំពង់ចាមវាយកំពង់ចាមអ្នកនៅភ្នំពេញវាយភ្នំពេញវាយគ្រប់តែកន្លែងនោះហើយសំដៅទៅលើរថយន្តតែមួយសំដៅទៅលើរថយន្តតែមួយលន់ណុលក៏អញ្ចឹងសំដៅទៅលើរថយន្តតែមួយរាយការណ៍មកឲ្យរថយន្តតែមួយខាងព្រៃម៉ាគីក៏អញ្ចឹងរាយការណ៍ទៅឲ្យកណ្ដោះហ៊ូយន់កាន់កាខាងរថយន្តហ្នឹងហ៊ូយន់ខាងព័ត៌មានខាងវត្តកោសនានោះដល់ផ្សាយទៅតមួយតមួយហ្នឹងនឹងវាកោកន្លះមកទៅសមរភូមិតមរភូមិមួយហ្នឹងសមានថាមួយមុខឯចុះអត់យកថាមកជុំវិញព្រំពេញមានស្អីខ្លះភូមិភូមិក្បែរក្បែរជុំវិញហ្នឹងអាសនេះអាសនោះអាសនេះអាសនោះពីទៅហ្នឹងអញ្ចឹងឯព័ត៌មានហ្នឹងវាទៅដល់នោះវាកោហើយតផ្សាយរឿងកំពង់ធំញ៉ាំពេញមិនយកចិត្តទុកដាក់ស្ដាប់ឯណាអារមេរយោបងដឹងគេវាយមែនមែនណាទៅដឹងហើយដឹងប្រហែលខែមកហើយអាហ្នឹងរឿងមួយរឿងមួយដែលវាជារឿងមិនត្រូវជឿកើតឧទាហរណ៍រឿងស្លាប់វាយគ្នាមិនស្លាប់លន់ណុលក៏ថាខ្មាំងស្លាប់អស់10នាក់ខាងប្រៃម៉ាគីក៏ថាខ្មាំងស្លាប់អស់20នាក់ដែលណារឿងកុំនិយាយដល់3លាននិយាយថាអូពួកខ្មាំងវាស្លាប់អស់10នាក់អញ្ចឹងទៅ10ក្បាលគេប្រាប់ក្បាលសឹកក្បាលគោហើយខ្មែរជំនាន់ហ្នឹងម្នាក់ណាគេនិយាយអ្នកទេជាមួយខ្មាំងគេមិនដែលនិយាយអ្នកទេលន់ណុលក៏ដូចគ្នាហ្នឹងចាប់បាន5ក្បាលហ្នឹងសឹកក្បាលគោក្បាលទៅរស់អស់ហើយហើយគេថាលន់ណុលថាអូពួកខ្មាំងស្លាប់5ក្បាលអូខេហើយពួកខាងប្រៃម៉ាគីថាពួកខ្មាំងស្លាប់10ក្បាលយើងសួរទៅវិញអ្នកណារាប់វាគ្មានអ្នកណារាប់ទេវាគ្មានអ្នកណាដឹងទេពេលដែលវាយគ្នានោះសូម្បីតែអាកងខ្លួនឯងងាប់នោះក៏មិនដឹងថាវាប្រមាណផងមានអ្នកណារាប់អានឹងឯងយើងជឿវាមិនកើតវាអត់មានទេវាកុហកដូចតែគ្នានឹងព្រោះអីបានថាក៏វាអត់មានអ្នករាប់អ្នកណាមករាប់ខ្មោចពេលច្បាស់គ្នានោះអ្នកឯងធ្លាប់ដឹងដល់ហ่ะធ្លាប់ដឹងអារឿងច្បាំងគ្នានឹងដល់ហ่ะក្របដោយបាញ់កាមទៅអង្គុយរាប់អត់នឹងចឹងដូចគេក្រណារឿងផ្សាយនេះវាកាត់មួយសាទៅហើយកាត់ការពិតមួយសាទៅហើយចុះត្រឹមអ្នកផ្សាយបន្តមកទៀតវាកាត់ទៀតអញ្ចឹងអាការផ្សាយនេះណាវាអត់ពិតទេអត់ពិតទេនិយាយចុះ3លានទៅរកឃើញបាត់ហើយបូរាទៀតហើយត្រូវហ្នឹងវាចឹងវាគ្មានណាមកអង្គុយរាប់ទៅគុំទៅជឿគុំទៅជឿហ្នឹងវាមិនមានទេថាដឹងថាអស់មកកងមកកងដឹងថាអស់មនុស្សចុះកងអីអស់ចុះកងគេហ្នឹងដឹងមិនមែនដឹងមិនអូខេអានឹងចឹងណាចឹងទី7នេះចំណុចនេះអានម្ដងទៀតថាតាមពិតប្រវត្តិសាស្ត្រកម្ពុជាដាច់តាំងពីឆ្នាំ1970យើងខ្ញុំទៅចាប់សរសេរមិនទាន់ចប់អ្នកណាបានអីរាប់អ្នកណាបានអីកលៃអត់សោះអត់មានប្រវត្តិសាស្ត្រសោះតាំងពី70មកដល់2023នេះណាអត់សោះហើយតំណងនេះចោទថានេះកលៃអានោះកលៃកលៃស្អីបើអត់នោះ
ហើយចេះតែឆ្លោះគ្នាអញ្ចឹងទៅដែរបូរាលឺនោះរឿងទៀតលោកងងល់វល់ឆ្លោះគ្នាឯងពេលអត់រឿងត្រូវឆ្លោះហ្នឹងក៏ចេះតែឆ្លោះដែរអត់មានទេប្រវត្តិសាស្ត្រខ្មែរតាំងពី70វាដាច់ហើយវាដាច់ហើយមានអាសេទេសេបានតិចតិចរៀងខ្លួនហ្នឹងចាំបានខ្ញុំសរុបមកទាំងអស់មកទាំងសងខាងហ្នឹងហើយនេះលោកអ្នកក៏ស្លាប់ស្ដាប់ហើយខ្ញុំសេបានខាងហើយប៉ុន្តែមិនមែនប្រវត្តិសាស្ត្រទេប្រិមាគីមានប្រវត្តិសាស្ត្រទេអានេះជាពំណុលខ្ញុំតារឿងខ្មែរភាខ្លួនតទៅទៀតមិនប្រវត្តិសាស្ត្រទេវាជារឿងកំណត់ខ្ញុំតាហៅថាជំនួយប្រវត្តិសាស្ត្រវាមិនប្រវត្តិសាស្ត្រទេបើមានគេទៅសេយកអានឹងខ្លះទៅបើមិនយកទេឲ្យទៅបើគិតថាអានឹងវាមិនកើតក៏ឲ្យទៅខ្ញុំមិនប្រកបណាបើអត់មានទេខ្ញុំធ្វើប៉ុណ្ណឹងមានដូចគេនេះទេតែឡើយចូលដល់កវិភាគសិក្សាវិភាគសិក្សានីតិនេះរឿងវិភាគសិក្សានេះនេះនីតិវិភាគសិក្សានេះនីតិវិភាគសិក្សាខ្ញុំសរសេរនៅខាវិដាងប្រតិបត្តិឬក៏ថាទស្សនវដ្តីនៅខាវិដាងណាទស្សនវដ្តីខាវិដាងខ្ញុំសរសេរនីតិវិភាគសិក្សានេះឯងហើយដល់ក្រោយមកដល់ level នេះមកទល់ពេលនេះនៅក្នុងកលបុត្រខ្មែរផ្អែផ្អោក៏បើកនីតិវិភាគសិក្សារិសានីតិនេះព្រោះនីតិនេះវាមានប្រយោជន៍វាឲ្យសិក្សាក្រោយពីវិភាគមិនមែនចេះតែសិក្សាគ្រប់តនោះទេអញ្ចឹងមើលសេចក្តីថាម៉េចក៏វិភាគសិក្សា1រឿង1មានការពិតតែ1 2វិភាគរឿង2 3ខុសគ្នាមកចម្រាញ់យកតែមួយកាលណាយើងវិភាគយើងអត់វិភាគតែមួយទេកុំវិភាគតែមួយវាអត់ឃើញការពិតទេយើងត្រូវរករឿងដែលវាខុសគ្នា2 3ឡើងទៅចាប់ពី2ឡើងទៅហើយរឿងនោះវាខុសគ្នាបានយើងមកវិភាគអាទាំង2ហ្នឹងយើងចម្រាញ់វាយកតែមួយហើយបានចម្រាញ់យកតែមួយបានហើយបានចូលដល់ទី3ចម្រាញ់រកការពិតតាមហេតុផលឃើញហើយទើបចងក្រងទុកជាមេរៀនសិក្សាយេមិនមែនយកតែរឿងមួយមកវិភាគប៉ុយវារកការពិតអត់ឃើញទេដូចយើងត្រូវរកបើវារឿងមួយក៏យើងរកហេតុវាដែរមានហេតុមានផលរបស់វាដល់យើងនឹងហើយនៅចេះខ្លាំងខ្លែងខ្លាំងខ្លែងរឿង2 3អីក៏ដោយយើងយកចម្រាញ់វាឲ្យឃើញការពិតតែមួយហេតុផលពិតដូចជារឿងណែរឿងបុរាណគេថាម្ដាយពិតឪពុកពិតនោះណាគេរកការពិតវាពិតជាម៉ែទេវាពិតជាឪទេកូនពិតទេអញ្ចឹងម្ដងទៀត
កវិភាគសិក្សា1រឿង1មានការពិតតែ1 2វិភាគរឿង2 3ខុសៗគ្នាមកចម្រាញ់យកតែ1 3ចម្រាញ់រោគការពិត3ចម្រាញ់រោគការពិត1តាមហេតុផលឃើញហើយទើបចងក្រងទុកជាមេរៀនសិក្សាគិតវាអលឡនសិនហើយយើងចម្រាញ់វាបានហើយបានយើងចងក្រងជាទុកជាមេរៀនខរៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែងអូខេឥឡូវតទៅតទៅយើងយកចំណុចហ្នឹងគឺរៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែងយើងនឹងធ្វើការជាមួយគ្នាតទាំងអស់គ្នាតទៅនេះរោគការពិតពីប្រកគេឆ្លោះគ្នាពីរឿងផ្សាយការមិនពិតខ្ញុំជឿថាយើងខ្ញុំជឿថាខ្ញុំយល់ថាខ្ញុំជឿថាវិភាគចុះវិភាគឡើងខ្ញុំជឿថានិយាយចុះនិយាយឡើងខ្ញុំជឿថាឲ្យគេជឿតាមឯងយកអាខ្លួនឯងជឿនោះមកប្រាប់គេថានឹងការពិតមិនមែនទេជឿវាមិនមែនពិតទេជឿណាអត់ពិតទេជឿក៏ពិតមិនជឿក៏ពិតរឿងពិតវាអត់ដូចជឿទេណែជឿក៏វាពិតណែឯងមិនជឿក៏វាពិតអញ្ចឹងគេមិនជឿតាមណែឯងជឿទេណែឯងជឿវាគ្មានបានប្រយោជន៍យីទេនេះគេណែខ្ញុំជឿថាល្អមើលណែណែមែននិយាយយើងខ្ញុំជឿថាជឿតែឯងទៅយើងមិនគិតណែឯងជឿទេហើយក៏មិនបិទណែឯងថាមិនអោយជឿដែរមិនអញ្ចឹងជឿទៅមានថាអីប៉ុន្តែរឿងដែលយើងត្រូវជឿគឺយើងមិនជឿយើងមិនផ្ញើជំនឿត្រឹមភ្នែកឃើញត្រចៀកឮទេអត់ទេយើងមិនផ្ញើជំនឿទៅលើអ្វីដោយត្រឹមតែភ្នែកឃើញត្រចៀកឮទេភ្នែកឃើញនេះខ្ញុំនិយាយទៅរឿងនឹងនៅសាលាទៅឲ្យកូនខ្ញុំយកទៅប្រាប់គេទៀតប្រាប់ដល់សាលាសកលវិទ្យាល័យទៀតព្រោះរឿង3លានអ្នកនឹងប្រាប់ផ្ដាំតាមនិយាយជាមួយអ្នកធំណាក៏ដោយថ្ងៃមុនអ្នកលោកគ្រូខាងនៅប្រទេសអាល្លឺម៉ង់លោកគ្រូខាងអ្នកគ្រូនៅប្រទេសអាល្លឺម៉ង់មកទៅយប់មកសួរដែរសាលាអីទេតើបងនោះបានដឹងអោអ្នកនាំមកតែមកនឹងកំបាំងសាលាកកោស្រាច់គ្រូអាល្លឺម៉ង់ណាគូជនជាតិអាល្លឺម៉ង់ណាមកសួររឿងហ្នឹងឯងខ្ញុំប្រាប់អស់ហើយសហជឿថាយូរល្អពួកដល់និយាយប្រាប់ទៅចម្លែកមែនហើយខ្ញុំប្រាប់ទៅថាកុំជឿត្រឹមភ្នែកឃើញតិចលឺឃើញក៏កុំជឿលឺក៏កុំជឿចុះធ្វើម៉េចវិភាគសិនវិភាគរោគហេតុផលសិនសទ្ធាបញ្ញានោះឯងរៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យត្រូវវាគៀងទៅតាមហេតុការណ៍ដែលបានកើតឡើងហ្នឹងហើយអូខេឥឡូវតទៅយើងធ្វើការនៅទាំងអស់គ្នាណាចាប់ពីត្រឹមហ្នឹងឯងខរៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែងហើយចាំឆ្លើយណាចាំឆ្លើយទាំងអស់គ្នាឆ្លើយបើយើងធ្វើការដោយតាមសំណួរល្អល្អនេះព្រោះយើងត្រូវការរកការពិតស្អីដែលវាពិតព្រោះថ្ងៃឆ្លោះគ្នាតែរឿងហ្នឹង
ដល់ពេលឆ្លើយឆ្លើយអញ្ចេះដល់ពេលឆ្លើយព្រោះដល់ខ្ញុំសួរនេះសួរនេះមាន1មាន2មាន1មាន2លេខមានលេខ1មានលេខ2អញ្ចឹងអ្នកឆ្លើយក៏ចឹងដែរទៅឆ្លើយមានលេខ1មានលេខ2ដែរដល់ពេលឆ្លើយខ្ញុំអត់បញ្ញាពេលយើងធ្វើកៅអីហ្នឹងយើងសិនអស់យើងគិតទាំងអស់គ្នាគិតដោយខ្លួនឯងគ្មានណាបង្ខំណាទេអត់ទេណាអត់ទេដល់ពេលឆ្លើយឆ្លើយចេះដាក់ឆហើយដាក់លេខចឹងអា number ត្រង់ជ្រូកឆលេខ1ក៏ឆ្លើយថាមិនថាទៅដើម្បីឲ្យដល់ពេលយើងទុកយូរទៅអ្នកកាត់ហ្នឹងអាចយកចម្លើយហ្នឹងទៅដាក់ជាមួយនឹងសំណួរហ្នឹងហើយស្រង់កើតទៅជាសភៅមួយវាកាត់ការពិតនៅនឹងឯងកាត់ការពិតឯងរឿងពិតនិយាយតែមួយពាក្យទេអូខេអ្នកដាក់ទៅឆឆហ្នឹងឆ្លើយហើយលេខ1លេខ2អីតទៅដាក់អញ្ចឹងណាដើម្បីកុំឲ្យច្រឡំរឿងពិតមានតែមួយទេការពិតមានតែមួយទេរឿងមួយមានការពិតតែមួយទេបើមានការពិតពីរយើងចម្រាញ់អញ្ចឹងណាបើមានការពិតពីរយើងចម្រាញ់យកតែមួយទេអានឹងរបៀបរកការពិតស្វែងរកការពិតអញ្ចឹងហ៎ឬក៏ថាតតតែលើតតនេះដាក់ចំណងចំណងខាងលើថាមិនបាក់ដាក់ខទេណាក្នុងខហ្នឹងសម្រាប់ខ្ញុំទេប៉ុន្តែបើចង់ធ្វើជារបៀបសិក្សាអីដាក់ត្រឹមថារៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែងហើយសនុខខ្ញុំដាក់សួរសួរឲ្យឆ្លើយតាមនឹងឆ្លើយតាមនឹងការពិតនៅនឹងឯងឃើញនៅនឹងឯងហ្នឹងហើយអត់ដឹងការពិតនេះឯងដែលនាំឲ្យខ្មែរស្លាប់គ្នាគេថាខ្មាំងគេថាខ្មាំងក៏ស្លាប់ទៅគេថាសីអាក៏ស្លាប់ទៅហើយមិនដឹងសីអានោះមិនផងហ្នឹងអត់ដឹងអត់ដឹងសីអាមិនផងហើយចិត្តស្លាប់គ្នាដែរហើយដល់ស្លាប់ហើយដល់ដឹងទៅអស់3លានបើមិនដឹងណាមិនដឹងណាអ្នកស្លាប់រកអត់ឃើញរកឃើញអញ្ចឹងបានដូចបងគៀងថាអ្នកណាអ្នកស្រែកនឹងហើយម្ចាស់សលេងនោះអញ្ចឹងអ្នកណាអ្នករាប់នឹងហើយអ្នកសន្លប់អូប៉ុន្តែมันព្រមទទួលស្គាល់ការពិតទៀតយើងនិយាយលេងអរតាយីចាប់ដើមអាចឆ្លើយអាចឆ្លើយមួយមួយនឹងបើយកទៅធ្វើជាសភៅស្ដាក់សនុមួយមួយឆ្លើយហើយចុចរកការពិតមួយណានឹងបានហើយរឿងអូរៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែង1មើលអ្នកថាសម្ដេចនរោត្តមសីហនុចូលជាមួយប៉ុលពតពីឆ្នាំ1970នោះពិតត្រង់ណាអាសញ្ញាសូអ្នកខ្លះដែលថាសម្ដេចសីហនុចូលជាមួយប៉ុលពតអានេះគេថាគេពិតរបស់គេហ្នឹងណាអូខេថាចុះប៉ុន្តែយើងសួរថាពិតត្រង់ណា
ដាក់សញ្ញាសួរទៅហើយបានដាក់ឆ្លើយហើយដាក់ឆ្លើយពិតឬមិនពិតពិតត្រង់ណាដែលថាសីហនុទៅចូលជាមួយពលពតឆ្លើយនៅទីនេះឆ្លើយថាពិតឬមិនពិតហើយចង់អធិប្បាយទៀតអធិប្បាយទៅតាមដែលយល់ខ្លះមកហើយតើសីហនុរត់ចូលពលពតពិតទេថាអត់ពិតទេវាមានតែពលពតមកចូលសីហនុហើយយើងពន្យល់អញ្ចឹងទៅយើងពន្យល់ទៅញ៉ែដូចមិត្តអូចង់ធ្វើដូចមិត្តសាយហ៎អូណាស់កលមិត្តសាយមិត្តសាយទៅព្រៀងព្រៃមិត្តសាយទៅព្រៀងព្រៃមិត្តសាយទៅព្រៀងព្រៃមិត្តសាយធ្វើដូចទេមិត្តសាយធ្វើដូចទេហ៊ុនសែនចង់ធ្វើបណ្ណោដូចយើងគ្រាន់តែឃើញហ៊ុនសែនដាក់ថ្ងៃរបួសថ្ងៃរបួសថ្ងៃ16មេសា75បានន័យថាហ៊ុនសែនអត់ហ៊ានអរិញឈានទៅរកការពិតទេអរិញធ្វើដំណើរទៅរកការពិតទេ12មេសា75ហ៊ុនសែននិយាយអត់កើតទេព្រោះគាត់ដាក់របួសថ្ងៃ16ទៅហើយឃើញទេអានឹងរបៀបគាត់អូខេឡំឡងទីទី1មើលអ្នកដែលថាសម្ដេចនរោត្តមសីហនុចូលជាមួយប៉ុលពតពីឆ្នាំ1970នោះពិតត្រង់ណាហើយឆ្លើយទៅថាពិតឬមិនពិតបើថាមិនពិតថាមិនពិតបើថាពិតថាពិតតែប៉ុណ្ណឹងទៅបានហើយមើលឆ្លើយមើលមិនណាឆ្លើយមួយមើលណែគិតរឿងនេះណាអ្នករំខានបញ្ញាទេវាឆ្លៃមើលចំណំឡងទីទី1មើលអ្នកថាសម្ដេចនរោត្តមសីហនុចូលជាមួយប៉ុលពតពីឆ្នាំ1970នោះពិតត្រង់ណាបើថាអត់ពិតទេឆ្លៃថាអត់ពិតបើពិតឆ្លៃថាពិតតែប៉ុណ្ណឹងមួយឆៃមួយឆៃទាំងអស់គ្នាទៅអើឃើញថាយល់យ៉ាងម៉េចដែលធ្លាប់បានស្ដាប់កឡងកឡងមកហើយគិតរឿងនេះថាកុំគិតរឿងផ្សេងគិតរឿងពុជារកគេរំខានយើងចុះឯងចារកគេតែកាលណាយើងធ្វើអីត្រឹមត្រង់គេរំខានចុះឯងអានេះវាជាមុខការរបស់គេទេយើងគិតតែយើងថាកុំខ្វល់តែពិតទេដែលថាសីហនុចូលជាមួយប៉ុលពតពីឆ្នាំ70បើពិតថាពិតបើមិនពិតថាមិនពិតមិនពិតអីហ្នឹងប៉ុនកែឲ្យពិតមើលមានណាទេទេវាឆមួយគឺមិនពិតអូខេទៅដាក់ក្នុងហ្នឹងទៅដាក់ក្នុងហ្នឹងទៅពិតឬមិនពិតមិនពិតណែទៅស្អីមិនពិតគឺសេះនោះអត់ចូលជាមួយប៉ុលពតទេហ្នឹងហើយហ្នឹងហើយអញ្ចឹងណាដាក់អន្តិចតិចទៀតដល់យើងដាក់មានប្រហែលដាក់ក្នុងលេខ1ទាំងអស់ទាំងអស់ហ្នឹងទៅឲ្យគេឃើញមតិនឹងច្រើននៅក្នុងហ្នឹងតែច្រើនក្នុងហ្នឹង
គេស្រង់គេស្រង់យកមកអធិប្បាយទៀតចង់អធិប្បាយមិនមិនទៀតអធិប្បាយចុះប៉ុន្តែឲ្យដឹងថាពិតឬមិនពិតតែប៉ុណ្ណឹងបានហើយសម្រាប់នៅពេលនេះយើងមិនអាចនិយាយទាំងអស់អីបានទេតែបើយើងចង់ធ្វើយើងស្រង់យកវានឹងទៅធ្វើទៅនៅនៅនេះតែតែមិនពិតប្រសិទ្ធនោះហៅឲ្យកូនចៅចូលប្រៃមកគីតាអូខេនៅចង់អធិប្បាយតបាចុះប៉ុណ្ណាពិតឬមិនពិតតែប៉ុណ្ណឹងឆ្លើយថាពិតទៅទីពិតខុសឡាអូខេពេលខុសឡាអ្នកណាថាសៃនោះចូលជាមួយប៉ុលពតខុសឡាអូខេសៃនោះអត់បានចូលជាមួយប៉ុលពតទេអឺសៃនោះថាដែរតាសៃនោះថាវាមានតែប៉ុលពតមកចូលខ្ញុំទៅប្រកលការតស៊ូឲ្យគាត់ទៅបកករណៈសៃអីអីខុសឡាអូខេនឹងហើយយើងរៀនធ្វើអញ្ចឹងណាទីនេះវិញចឹងហើយយើងចង់ស្រង់យើងមកយកមតិនៅនឹងស្រង់នោះស្រង់ស្រៃអូខេណានេះសវ័តសុនណាសវ័តសុនណាអូខេទឹមឡើងមកណាទឹមឡើងមកបានស្ដាប់រឿងប៉ុណ្ណាអត់អីទេយើងតទៅទៀតមិនមែនតែមួយប៉ុណ្ណឹងចប់ទេហើយដល់គួយដាក់នឹងទៅអ្នកណាឧស្សាហ៍យកតែចំណុចប៉ុណ្ណឹងយើងតែចំណុចប៉ុណ្ណឹងទៅអធិប្បាយតាមសំណួរទៅនឹងឃើញហើយឃើញការពិតហើយយើងតែចំណុចថារៀនស្ដីរៀនស្ដាប់រៀនត្រាប់ឲ្យស្ដែងហើយយកសំណួរហ្នឹងសំណួរដែលសួរទី1ហ្នឹងហើយមើលចម្លើយនៅក្នុងទី1ហ្នឹងហើយទៅអធិប្បាយទៅវាកើតហើយអានេះទៅតែយើងខំហ៎ការពិតវាពិបាកណាស់ការពិតវាអត់កើតងាយទេតែខំណាស់បានរកវាឃើញនេះខ្ញុំប្រាប់រួចពីប្រូព្រោះយើង Facebook យើងមានដូចនៅលើឈូលើក្តារខៀនណាបើយើងនិយាយនៅក្តារខៀនណាងាយទេដល់យើងនិយាយចេះមិនងាយទេនិយាយលើ Facebook ចឹងឥឡូវបានហើយណាបានហើយទី1ឥឡូវចុះដល់ទី2អ្នកថាកងទ័ពខ្មែរក្រហមកងទ័ពប៉ុលពតកងទ័ពកុម្មុយនីសវាយយកភ្នំពេញថ្ងៃ17មេសា1975នោះពិតត្រង់ណាឥឡូវគេថាកងទ័ពប៉ុលពតកងទ័ពខ្មែរក្រហមកងទ័ពកុម្មុយនីសវាយចូលយកភ្នំពេញតើសម្ដីនេះពិតទេអ្នកដែលថាហ្នឹងពិតទេវាពិតត្រង់ណាលោកខ្ញុំតែនិយាយខ្ញុំចង់ដឹងដែរលំមិចបានជាកងទ័ពអីច្រើនម្ល៉េះថ្ងៃនោះខ្លះថាកងទ័ពប៉ុលពតខ្លះថាកងទ័ពខ្មែរក្រហមខ្លះថាកងទ័ពកុម្មុយនីស3ក្រុមបាត់ហើយតើអ្នកថានឹងពិតទេថាអត់ពិតទេដាក់ថាអត់ពិតទេអ្នកដែលថានឹងអត់ពិតទេអត់មានអីប្រចាំងអត់មានអីបង្ហាញអញ្ចឹងឆ្លើយទៅនោះទី2មើលអ្នកថាកងទ័ពខ្មែរក្រហមកងទ័ពប៉ុលពតកងទ័ពកុម្មុយនីសវាយយកបានភ្នំពេញថ្ងៃ17មេសា1975នោះពិតត្រង់ណាបើពិតថាពិតទៅពិតត្រង់ណាថាពិតត្រង់ហ្នឹងទៅបើអត់ពិតថាអត់ពិតពួកខ្ញុំថ្ងៃនោះខ្ញុំនៅនឹងដែរពួកខ្ញុំវាអត់ឃើញខ្ញុំមិនដែលឮសោះឈ្មោះប៉ុលពតខ្ញុំមិនដែលឮថាប៉ុលពតកាន់កងទ័ពសោះកាលនោះមិនពិតអូខេឆ្លៃ2ដល់លេខ2ហ
លេខណាសនុទី2មែនទេសនុទី2ឯប៉ុនកៅសនុមែនទី2អូខេមែនដាក់លេខផងដាក់លេខផងអត់ពេតដាក់លេខផងឆ1ឆ2អញ្ចឹងអញ្ចឹងទេអត់ដឹងទេអត់ដឹងឆ្លៃអីទេអត់ដឹងឆ្លៃអីទេកុំភ្លេចអាកន្លែងនឹងកុំភ្លេចអាកន្លែងឆ1ឆ2ឥឡូវមែនសនុទី2ហើយដាក់ដាក់អត់ពិតចាំមិននឹងឆ្លៃសនុអីទេអ្នកយោយោអត់បានទេម្ដងទៀតពលកសីណាទៀតពលគៀងណាទៀតនឹងកុំភ្លេចឆ1ឆ2នេះឆ2ណាសូសូទី2ហើយសូទី2ឆ្លៃទី2សូទី2ឆ្លៃទី2នឹងឆ2មិនពេតនឹងឆ2ឆ2មិនពេតអូខេមិនពេតមិនពេតឆ2មិនពេតឆ2ឆ2កុំភ្លេចឆកុំភ្លេចឆ2កុំភ្លេចឆ2កុំភ្លេចឆកុំភ្លេចរឿងហ្នឹងកុំភ្លេចរឿងឆកុំភ្លេច2ដាក់ដើម្បីឲ្យអ្នកក្រោយគេយកកើតមិនពេតណាចង់ចង់អធិប្បាយក៏បានដែរឲ្យតែមានគោលមួយអញ្ចឹងឲ្យតែមានគោលអញ្ចឹងគេចង់អធិប្បាយបានអូភាកចិនថាពាក្យនឹងមិនពេតទេអ្នកនិពន្ធគេអាចឆ2មិនពេតនឹងឯងមិនពេតមិនពេតទេដែលថាកងទ័ពខ្មែរក្រហមកងទ័ពប៉ុលពតកងទ័ពកុម្មុយនីសវាយចូលភ្នំពេញ12មេសា75នឹងម្ចាស់សម្ដីគេថាអញ្ចឹងហើយយើងអ្នកវិនិច្ឆ័យយើងអ្នកវិនិច្ឆ័យថាតើវាពិតទេសម្ដីហ្នឹងតើវាមានអាណាធ្វើកុម្មុយនីសតើវាមានប៉ុលពតណាកាន់កងទ័ពឯនោះមានអាណាស្គាល់ប៉ុលពតអញ្ចឹងយើងសន្មតថាអ្នកនិយាយនេះអត់ពិតទេអ្នកនិយាយនេះអត់ពិតហើយយើងចង់ធ្វើសភៅអធិប្បាយតែហែមទៅព្រោះពេលហ្នឹងអត់មានណាស្គាល់ប៉ុលពតទេប៉ុលពតអត់មានកងទ័ពកាន់ទេយើងមិនដែរស្គាល់ផងនោះ12មេសា75មានណាស្គាល់ហើយក៏អត់មានអាណាធ្វើខ្មែរក្រហមដែរណែនេះអាហ្នឹងប៉ុន្តែយើងនិពន្ធបានយើងស្រង់ទៅនិពន្ធបានអូខេប៉សៃនេះសមុទ្រគំភេរីអូខេមានណាឆ្លើយបានឆ្លើយបានហើយចាញ់ទឹកហើយអ្នកឡើងមកបន្តបន្តមកវាអូខេយើងស្ដាប់ម្ចាស់សំដីគេថាចូលពីមិនពេតនឹងអាដងភេកមិនពេតហ៎ពីឆោតពីជារឿងប្រឌិតមិនពេតវាអត់មានទេទីមួយអត់មានណាស់កលពលពតទេ12មេសា75អត់សោះហើយកាន់កងទ័ពនឹងកងទ័ពដែលវាយចូលទៅ12មេសា75នឹងគឺកងទ័ពណាគឺកងកម្លាំងប្រដាប់អាវុធប្រជាជនកម្ពុជាកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជាឬហៅថាកងទ័ពបដិវត្តន៍ហើយពេលនោះ
គឺសីអនុជាប្រធានរណសេនេះនេះនេះឃើញនេះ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 កងទ័ពនេះខាងលើនេះថាកងកម្លាំងប្រដាប់អាវុធប្រជាជនរបស់ជាតិកម្ពុជាអានេះហៅរួមហើយនេះហៅដាច់ឲ្យចំទៅម្ដងកងទ័ពបដិវត្តកម្ពុជាវាមានតែកងទ័ពបដិវត្តកម្ពុជាវាមិនមានកងទ័ពខ្មែរក្រហមឯណាហើយកាលនោះពេលដែលសីអនុធ្វើប្រធានរណសេនេះខ្ញុំអធិប្បាយឲ្យចេះនិពន្ធអរិយរកឃើញថាមិនប៉ិតឯណាហើយពេលហ្នឹងគឺកងទ័ពដែលមែនទែនហ្នឹងគឺកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជាក៏បានហៅថាកងទ័ពបដិវត្តកម្ពុជាក៏បានហើយសម័យនោះ17មេសា75គឺក្នុងសម័យរណសេរួបរួមជាតិកម្ពុជាដែលមានសម្ដេចនរោត្តមសីហនុជាប្រធានសីហនុតអស់អាណត្តិនៅថ្ងៃ2ខែ4ឆ្នាំ76ដូច្នេះវាមានកងទ័ពកុម្មុយនីសមកពីណាវាមានកងទ័ពខ្មែរក្រហមមកពីត្រណាអញ្ចឹងអ្នកដែលថាហ្នឹងគឺបានកម្រើថាមិនពិតអ្នកដែលថាថាទាំងថ្មិចជឿថាហើយយើងរកឲ្យឃើញទៀតណាកាន់កងទ័ពអង្កលនោះអង្កលនោះអ្នកណាកាន់កងទ័ពបើថាមិនមែនពលពលអូខេអានឹងល្អសម័យនោះសម័យនោះគេធ្វើអញ្ចឹងចង់អធិប្បាយយូរទៅនឹងអធិប្បាយទៅលើយើងដឹងថាអត់ពិតដែរសម័យនោះគេរៀបចំយ៉ាងម៉េចមិនមែនរៀបចំដោយយើងនឹកឃើញថាទេមែនទេគេអាចហៅបានពីរបែបគេអាចហៅប្រធានអនុប្រធានមួយទៀតគេហៅនយោបាយយោធាបើជាប្រធានគេប្រើប្រធានគេប្រើអនុប្រធានបើគេមិនហៅប្រធានទេគេហៅនយោបាយបើគេហៅនយោបាយគេហៅយោធាយោធានឹងគឺអនុប្រធាននយោបាយនឹងគឺប្រធានអានេះសម័យនោះគេប្រើណាអញ្ចឹងបានខ្ញុំតែនិយាយថាមានតែអ្នកនៅព្រៃម៉ាគីទេដែលគេដឹងវួចជុចវិនទុំឯដល់ទៅណាៗអ្នកនៅក្រុងធ្វើមិនដឹងកុំធ្វើដឹងបើយើងវាមិនត្រូវកន្លែងដឹងហើយគេរៀបចំយ៉ាងម៉េចប្រធាននឹងគឺទទួលបន្ទុកខាងអប់រំគេអត់មានធ្វើអីទេគេមានគេហៅប្រជុំហៅអីមកអោយយោបល់រៀបប្រធានគេអ្នកទៅរៀនថ្នាក់លើមកថ្នាក់លើដែលគេផ្សាយពីលើមកផ្សាយមកដល់ប្រធានមុនអញ្ចឹងប្រធាននឹងមានឈ្មោះថាអ្នកអប់រំឬក៏អ្នកនយោបាយបាក់រឿងហៅថាអ្នកអប់រំឬក៏អ្នកនយោបាយនយោបាយនឹងគឺអប់រំនយោបាយនឹងឯងចុះអនុប្រធានអនុប្រធានគេកាន់ខាងសន្តិសុខបើប្រធានភូមិអនុប្រធានភូមិកាន់ខាងកងឆ្លូបយាមខាងយាមខាងអីចឹងទៅយើងអត់មានកងទ័ពទេភូមិមានកងទ័ពឯណាគេប្រើកងឆ្លូបកាន់ធ្នូកាន់ស្នានោះហើយចាត់វេនគ្នាយាមអីអីនោះនឹងនៅលើអនុប្រធានហ្នឹងឯងអានេះបើយើងនិយាយភូមិចុះបើសិនជាយើងនិយាយដល់ទៅភូមិភាគភូមិភាគបានមានកងទ័ពស្រុកក៏មានកងទ័ពដែរបើទ័ពស្រុកហ្នឹងសង្កាត់ក៏មានដែរប៉ុន្តែវាមិនមែនទ័ពឲ្យធំដុំទេក៏កំភ្លើង4 5ដើមពីហ្នឹងឯងបើយើងនិយាយដល់ឋានៈភូមិភាគចុះប្រធានភូមិភាគទទួលបន្ទុកខាងនយោបាយអប់រំខាងនយោបាយ
អនុប្រធានភូមិភាគកាន់កងទ័ពឧទាហរណ៍កុយធូនកុយធូនជាប្រធានភូមិភាគ304ប្រធានខាងខ្ញុំនេះឯងនឹងកើតមានកាន់កងទ័ពទេកើតនេះអប់រំខាងនយោបាយនិយាយចំពោះតែភូមិភាគត្រឹមនយោបាយមិនមិនកើតអប់រំតាមតំបន់តាមអីចឹងទៅបើកាន់នោះកើតកាន់សិល្បៈផងឲ្យផងប៉ុន្តែយ៉ាងណាក៏មកកាបកើតខាងនយោបាយអានឹងប្រធានភូមិភាគចុះអ្នកណាអនុប្រធានភូមិភាគកុយទូនោះកែពោកកែពោកបានកាន់យោធាគេឲ្យតាអនុប្រធានគេកាន់ខាងយោធាហើយកាន់ខាងបើថាភូមិភូមិក៏កាន់ឆ្លូបទៅបើថាមានដល់កងទ័ពក៏អនុប្រធានហ្នឹងឯងកាន់កងទ័ពគឺឲ្យតែអនុប្រធានគឺកាន់កងទ័ពហើយគេអត់ពិបាកចាត់តាំងអីច្រើនទេព្រោះអត់មានមនុស្សហើយគូកំពុងសង្គ្រាមអញ្ចឹងកែពោកអ្នកកាន់កងទ័ពនៅភូមិភាគ304មកកងទ័ពភូមិភាគ304នៅលើកែពោកទាំងអស់អត់ទៅចេះសោះទេទៅចេះសោះទេហើយឥឡូវឡើងមកក្រើទៀតឡើងដល់រណសេរីសីហនុប្រធានរណសេរីរួបរួមជាតិកម្ពុជាបន្តមកនេះណាគីវសំផនអនុប្រធានរណសេរីរួបរួមជាតិកម្ពុជាដូច្នេះគីវសំផនមានមុខងារកាន់កងទ័ពទូទាំងប្រទេសទោះបីគិតមិនចេះវាយក៏ដោយគិតមិនចេះដឹកនាំអីក៏ដោយប៉ុន្តែមុខការរបស់គាត់អត់មានអ្នកណាទេមុខការរបស់គាត់ហើយគេសម្បត្តិច្បាំងមួយណាគេសម្បត្តិច្បាំងប៉ុន្តែមុខការវិញចឹងអញ្ចឹងសេអនុនយោបាយរណសេរីរួមជាតិកម្ពុជាគេសម្បត្តិយោធារណសេរីរួមជាតិកម្ពុជាឬនិយាយម្យ៉ាងទៀតថាសេអនុជាប្រធានរណសេរីរួមជាតិកម្ពុជាគីសំផនជាអនុប្រធានរណសេរីរួមជាតិកម្ពុជាទទួលបន្ទុកខាងយោធាអញ្ចឹងការវាយតបអីអីតាមខេត្តតាមអីនេះតាមខេត្តតាមស្រុកតាមអីនេះមុខការគីសំផនតែគីសំផនមិនទៅដឹកនាំវាយទេពីព្រោះវាមុខការភូមិភាគតែអ្នកវាយហ៎មិនគីសំផនអ្នកខ្លាំងមិនអ្នកដឹកនាំទេគឺភូមិភាគតែគីសំផនគេដាក់ទឹះតាហើយគីសំផនដាក់ទឹះឃើញដូចឃើញដូចឈោនិយាយនោះជាផ្ោះតាងដែរឃើញក៏ឈោជាមួយពលពតជាមួយនួនជាតិដែរឃើញគូផែនទីអីណាអាហ្នឹងដាក់ផែនការរូបថតហ្នឹងខ្ញុំឃើញនៅក្បាលចិននោះរូបថតហ្នឹងកសែតចិននោះថាចិនដែរខ្ញុំធ្វើការនៅកំពង់សោមខ្ញុំឃើញនៅហ្នឹងមិនទៅមិនឃើញតែឃើញផ្សាយរាល់ថ្ងៃទេហ្នឹងហើយគេបានទីអ្នកកាន់កាប់យោធាកាន់កាប់ខាងយោធាអញ្ចឹងវាអត់មានពលពតទេប៉ុន្តែតែឃើញជន់តែគេផងក៏មិនធ្វើការទៅគាត់គាត់មានអ្នកណាអ្នកណីជួយទៅគាត់ទៅហើយតាំងពីណាមកគេតាំងពីពេលកាំងគេតាំងតាមវិទ្យុនោះគេសព្វទទួលទំនឹងនៅភ្នំមរ៉ាល់នេះឮតែតាមវិទ្យុនោះវាមានពេលណាទៅប្រជុំតាំងនោះកាលនោះកប៉ាល់សឹងអីនោះអានេះឲ្យដឹងចឹងទេឲ្យដឹងចឹងទេអញ្ចឹងគេសព្វគាត់អនុប្រធានណាសេគាត់ក៏ទទួលបន្ទុកខាងយោធាទូទាំងប្រទេសដែលវាយភ្នំពេញនឹងគឺក្រមការគ្រប់គ្រងរបស់ខៀវសំផនព្រោះខៀវសំផនខាងយោធាតាមពេលគេរំដោះខៀវសំផនអត់ដឹងហ្មងវាលឿនពេកវាលឿនពេកមិនបានថាលឿនផែនការ10ថ្ងៃដាក់ផែនការវាយភ្នំពេញ10ថ្ងៃលើកទី1ម្ដង
ដាក់ពីថ្ងៃណាដាក់ពីថ្ងៃ12ខែមេសា12ខែមេសាត្រូវវាយឲ្យវាយ10ថ្ងៃវាត្រូវចប់នៅថ្ងៃ22បើ22នៅអត់ដាច់ទេដាក់10ថ្ងៃទៀតនិយាយរឿងផែនការវាចឹងឯងហើយដាក់មកឲ្យណាដាក់មកឲ្យកុយធួនហើយអ្នកណាកាន់មួយទៀតអ្នកកាន់មួយទៀតគឺអ្នកកាន់កងមើលប្រិមាគីទៀតទៅអ្នកដែលហាត់អ្នកដែលកាន់ផ្ទាល់នៅកងពិសេសនោះតែអញ្ចឹងដាក់10ថ្ងៃដាក់10ថ្ងៃអញ្ចឹងឯងទៅវាយទៅវាយបាន5ថ្ងៃដាច់ហ្មងវាលឿនហូវាលឿនហូអញ្ចឹងមើលវាលឿនហូដល់វាលឿនហូអញ្ចឹងទៅវាពិបាកដែរខាតទឹមក្រោកវាដេកផងជួយវាយដាច់មកដាច់ទាំងព្រឹកអូមានវាយដាច់ឯណាដាច់ទាំងចោចាគ្នារឿងទងសទងក្ហមទៅហ្នឹងហើយអញ្ចឹងដូចនេះដែលថាកងទ័ពប៉ុលពតខុសទៅទេដែលថាកងទ័ពកុម្មុយនីសខុសទៅទេដែលថាកងទ័ពខ្មែរក្រហមខុសទៅទេព្រោះវាអត់មានអ្នកណាធ្វើខ្មែរក្រហមទេខ្មែរក្រហមយូនតែអ្នកលៀបដែលទិញរាល់ថ្ងៃនឹងទិញធ្វើយូនតែធ្វើយូន7មករាតែរបបខ្មែរក្រហមរបបអីហ្នឹងដូចងងទៀតបរាគឿនយូនគេលៀបអុយឯងជ្រោះគ្នាចេះតែជ្រោះតែគ្នាឯងចឹងហើយប្រាប់ឲ្យមិនស្ដាប់ទៀតណាជ្រោះទៀតទៅខ្ញុំមិនថាឲ្យជ្រោះទៀតទៅ7មករាទៅបើប្រកែមិនចឹងហ៎ទៅ7មករាឲ្យចំទៅម្ចាស់នោះនេះម្ចាស់ហ៎អានេះវាប្រកាសហើយវាបានការហើយនេះទៅចូលឲ្យរូបថតមកដាក់ឲ្យនេះនេះម្ចាស់7មករានេះមើលនេះនេះនេះហើយបើចង់ដឹងច្បាស់ជាងនឹងទៅទៀតច្រើនជាងនឹងទៅទៀតចូលទៅ web ចូលទៅ Facebook ក្មួយស្រីធុចទៅឃើញនៅនឹងទាំងអស់ហើយហើយផ្សាយនេះមិនមែនផ្សាយតែមក4 5នាក់ណាផ្សាយមកពិភពលោកឲ្យដឹងណាហើយដាក់ទៅឲ្យអន្តរជាតិដឹងទៀតណាមិនមែនផ្សាយធម្មតាទេណាអូខេឥឡូវយើងរកឃើញចំណុចទី2នេះគឺថាអត់ពិតអីណាឆ្លៃនឹងឲ្យខ្ញុំមើលឥឡូវតទៀតសំណួរទី3អនុទី3ណាចាំឆ្លៃដាក់ឆ3សំណួរទី3អ្នកថារបបខ្មែរក្រហមប៉ុលពតអៀងសេរីឃីវសំផនបនប្រឡាយពុជសាសពីថ្ងៃ17មេសា1975នោះពិតត្រង់ណាពិតត្រង់ណាអ្នកដែលថារបបខ្មែរក្រហមប៉ុលពតអៀងសេរីគីវសំផនបានប្រឡាយពុជសាសពីថ្ងៃ17មេសា75នោះពិតត្រង់ណាអ្នកដែលថារបបហ្នឹងថ្ងៃហ្នឹងពិតត្រង់ណាមានអីសំគាល់ថាថ្ងៃហ្នឹងគឺរបបការពិតគឺថ្ងៃនោះរំដោះភ្នំពេញកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជារំដោះភ្នំពេញរំដោះគឺវារំដោះមានអាយុប្រកាសរបបថ្ងៃរំដោះហ្នឹងអញ្ចឹងអ្នកដែលថារបបខ្មែរក្រហមប៉ុលពតអៀងសេរីគីសុផនថ្ងៃ17មេសា75នោះពិតត្រង់ណារបបផ្សេងរំដោះផ្សេងអញ្ចឹងពិតត្រង់ណាមិនពិតនេះបានមួយមិនពិតពីព្រោះយើងស្គាល់ថាថ្ងៃហ្នឹងថ្ងៃរំដោះទេបើរំដោះវាមួយថ្ងៃហ្នឹងវារំដោះគេឲ្យមួយថ្ងៃទៅទៅរំដោះមិនបានវារបបមួយថ្ងៃហ្នឹងភ្លាមអ្នកណាទៅបង្កើតរបបថ្ងៃរំដោះហ្នឹង
វាមិនដែលហ្មងអញ្ចឹងពិតត្រង់ណាមួយឆ្លៃថាមិនពិតហើយហ្មងណាទៀតមិនពិតហើយវាអត់ពិតមែនអត់ឆ្លៃទេឆ្លៃទៀតមិនពិតនេះលេងខូចមិនពិតនេះទៀតប៉ុន្តែមិនពិតឆោបអីមិនពិតនេះនេះខុសហើយអ្នកថានឹងអឺនៅនៅឆ្លៃអឺឥឡូវយើងបានយល់ហើយចាប់ឡើងយល់របៀបឆ្លៃណាឆោបមិនពិតចាំពិតវាស្អីពិតគឺថ្ងៃរំដោះភ្នំពេញមិនមែនថ្ងៃប្រកាសរបបឯណាមិនថ្ងៃប្រកាសរបបឯណាដោយយូនវាប្រកាសរបបផងវាថាវាមករំដោះភ្នំពេញផង7មករា79វាថាវាមករំដោះហើយប្រកាសរបបរណៈសាធារណរដ្ឋឯណាវាមិនដែលវាមិនដែលប្រកាសរំរបបក្នុងថ្ងៃរំដោះទេអញ្ចឹងអានឹងគឺក្រុងទុកចំណែកឯរឿងភ្នំពេញមិនមានអាណាក្រុងទុកឯណាសូម្បីតែដាច់នឹងមិនដឹងផងនេះយើងយល់ចឹងគួយអធិប្បាយទៅស្អាតណាស់អធិប្បាយរឿងហ្នឹងខ្ញុំនិយាយគ្នាឲ្យកណិតកណិតណានៅចឹងក៏វិញមិនពេតអូនេះបើយើងយល់ថ្ងៃរំដោះវាផ្សេងថ្ងៃប្រកាសរបបវាផ្សេងវាមិនដែលណាគេដាក់ថ្ងៃជាមួយគ្នាទេមិនដែលទេឧទាហរណ៍លន់នល់របបលន់នល់ពីថ្ងៃ18មីនាឆ្នាំ70ដល់ថ្ងៃ17មេសា75អ្នកប្រៃមាគីរំដោះយកភ្នំពេញរំដោះភ្នំពេញអញ្ចឹងលន់នល់អស់ថ្ងៃលន់នល់បានត្រឹមតែ16ទេ16មេសា75ថ្ងៃ12មេសា75គេរំដោះទៅហើយអញ្ចឹងបានត្រឹម16ទេគេមិនដែលដាក់ដូចជាប់គ្នាទេគេមិនដែលដាក់ទេរបៀបសរសេរប្រវត្តិសាស្ត្រគេមិនដែលដាក់16 17របស់រណុលផងរបស់អ្នកប្រៃមាគីផងទេមិនមែនទេគេត្រូវចៃគ្នាឲ្យដាច់អញ្ចឹងអូខេនេះជាកាហ្វេឌីមិនពេតអូខេហ្នឹងហើយយើងយករបៀបឆ្លៃតោះទៀតដាក់មកកែវសិនមកដបថ្ងៃនោះថ្ងៃរំដោះភ្នំពេញតើមិនមែនថ្ងៃបង្កើតរបបឯណារបបប៉ុលពតខ្មែរក្រហមឯណាថ្ងៃហ្នឹងយើងអ្នកឯងនិយាយអត់ពិតឥឡូវគេរកឃើញអ្នកឯងនិយាយអត់ពិតមកចោតឯណាទេគឺអ្នកឯងទាំងអស់អ្នកឯងដែលនិយាយរឿងមិនពិតនោះពួកវត្តជុណាស្ដាប់ទេអ្នកឯងស្ដាប់ទេឥឡូវគេបង្ហាញការពិតឲ្យអ្នកឯងឃើញហើយកុំចេះតែនិយាយតែប្រាស់នោះពាក្យយួនសោះនឹងរបបខ្មែរក្រហម12មេសា75ឯងអាណាប្រកាសរបបឯងរណាធ្វើខ្មែរក្រហមអូខេឥឡូវតទៅទៀតទី4អ្នកថារបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ17មេសា1975នោះពិតត្រង់ណាតិតណានអ្នកថារបបកម្ពុជាប្រជាធិបតេយ្យមិនមែនរបបខ្មែរក្រហមទេនេះកម្ពុជាប្រជាធិបតេយ្យទី4អ្នកថារបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ17មេសា75នោះពិតត្រង់ណាអូឆ្លើយទី4ពិតទេប្រទេសរបបកម្ពុជាប្រជាធិបតេយ្យវាកើតថ្ងៃ17មេសា75ឆ4
ចោបូនមកគៀងអត់ឃើញឡើយបែរឬក៏មកកំពុងកំពុងវាយពិតត្រង់ណាដែលអូនេះនេះចោបូនមិនបទេនេះមិនបទេមកមកមកទៀតបានមួយមិនបទេចោបូននឹងអត់បទេថារបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ17មេសា75ឆ្លើយថាអត់ពិតទេអត់ពិតទេដោយប្រាំមិញឯមិនថ្ងៃរំដោះភ្នំពេញអាណត្តិបង្កើតរបបកម្ពុជាប្រជាធិបតេយ្យអីថ្ងៃនោះវិជាតាភាសាយើងទៅដែរជាមួយគ្នាមើលមើលទៅគេពូរហូតហ្នឹងឯងឃើញទេឃើញទេឃើញពូរហូតទេมันเปเตนี่มันเปเตนไอ้กูระบอบไอ้ฉันแม่งไงนึงเออมื้อไง12เมษายน75นี่กูก็เรื่องไอ้ฉันแม่เลยระบอบขมแห่กหอมพองระบอบปอลโปดพองระบอบกัมพูชาประชาธิปไตยพองกูมื้อไงนึงกูฉันแม่ដល់ច្រើនពេកអីមកសម្រាប់អបៃលៀនអ្នករមុំឃើញនឹងកិច្ចរហូតរងាកិច្ចកំពុងតែកិច្ចរៀងខ្លួននេះអត់ហ៊ានទេអរិយទេអូខេឥឡូវតទៅមើលឆ4មិនពេកឆ4មិនពេកអ្នកណាដែលថាពេកថាទៅហើយបង្ហាញការពេកមកអ្នកដែលថាមិនពេកគឺកម្ពុជាប្រជាធិបតេយ្យមិនមែនកើតថ្ងៃ12មេសា75ទេឥឡូវខ្ញុំប្រាប់ចម្រុយអើយអ្នកឯងដែលតែងមកប្រឆាំងនោះមិនពិតទេឥឡូវខ្ញុំប្រាប់តម្រុយមិនបានថាមិនពិតពោះតាងដែលបង្ហាញថាមិនពិតនោះដែលថាថ្ងៃនោះមិនមែនជាថ្ងៃកម្ពុជាប្រជាធិបតេយ្យហ៎មិន17មេសា75កម្ពុជារំដោះថ្ងៃ25មេសា75សរសេររដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យប៉ុន្តែគ្រាន់តែសរសេរទេសេ3ថ្ងៃសេ3ថ្ងៃ25 26 27សេគ្នាពី3ដាក់ហ្នឹងមានសភាណាថ្ងៃហ្នឹងមានសភាណាថ្ងៃ25មេសា75នោះនោះបំពេញបានប្រហែលថ្ងៃនោះគឺមានសភាធម្មនុញ្ញណាគាត់ទេហើយប្រាប់ជាទៀតសរសេររដ្ឋធម្មនុញ្ញឲ្យអត់ទាន់ធ្វើការអីកើតទេត្រូវចាំឲ្យសម្ដេចសេនុប្រធានរណសេរហ្នឹងមកពិនិត្យសិនពូតពូតនឹងកុហកមួយដានត្រូវជាងសម្រាប់ថ្មីថ្មីកុហកត្រូវជាងពូតគេសម្រាប់អតីតកាលយូរហើយពូតព្រេងអីចឹងណាវាកុហកយូរហើយដូចជារឿងព្រេងវាយូរហើយមិនដឹងអីយើងមិនដឹងណាអានេះគេថាពូតព្រេងបើអាថ្មីថ្មីកុហកសរសេររដ្ឋធម្មនុញ្ញហើយត្រូវចាំសម្ដេចសេនុមកពិនិត្យដល់ថ្ងៃ18កញ្ញា1975បានសម្ដេចសីហនុមកពិនិត្យពិនិត្យហើយទៅដេតុងដែរអីនោះពិនិត្យហើយសេនាសនុយល់ព្រមហើយទើបរៀបចំបោះឆ្នោតនៅចុងឆ្នាំ75
ជាប់ខេសំផនប្រធានគណៈប្រធានរដ្ឋជាប់ខេសំផនប្រធានគណៈប្រធានរដ្ឋដោយខ្ញុំនិយាយហ្នឹងក៏អត់ទាន់រត់ការកើតទៀតអត់ទាន់ដឹកនាំប្រទេសកើតទេខែ3ឆ្នាំ76សណ្ដេចសីហនុយោរដ្ឋធម្មនុញ្ញដែលសរសេរហ្នឹងផលិតហ្នឹងហើយនឹងទួងទួងកម្ពុជាប្រជាធិបតេយ្យហ្នឹងរដ្ឋធម្មនុញ្ញទាំងទួងហើយហ្នឹងយកត្រឹមដេទួងណ៎អីហ្នឹងមិនងាយណាទួងនេះទួងកម្ពុជាប្រជាធិបតេយ្យនេះទាំងរដ្ឋធម្មនុញ្ញទាំងទួងទាំងចំនួនប្រជាជននៅខែ3ស្ដេចសីហនុមកផ្ទេរកៅអីហ្នឹងនៅអង្គការសហប្រជាជាតិខែ3 76ទេពីទងរបស់ព្រះអង្គនោះដែលកាន់តាំងពី55មកនោះផ្ទេទៅឲ្យកម្ពុជាប្រជាធិបតេយ្យខេត្តសំផនដែលបោះឆ្នោតជាប់ហើយនោះប៉ុណ្ណឹងហើយក៏អត់ទាន់រត់ការកើតទៀតតលសីនុបកពីហ្នឹងហើយអូហ្នឹងហើយយើងយល់យើងអធិប្បាយទៅអធិប្បាយតាមសនួរហ្នឹងណាស្អាតណាស់សភៅនឹងបើណាមានពេលធ្វើទៅទៅវាយទៅក្មួយសេចទុយគ្នាវល់ច្រើនណាស់វល់ច្រើនណាស់ឥឡូវរឿងអេសាផងអីបងរឿងប្រចាំថ្ងៃទៀតហើយណែយកមកផ្ទេយកមកផ្ទេកៅអីឲ្យទៅកម្ពុជាប្រជាធិបតេយ្យនៅអង្គការសហប្រជាជាតិហើយបានបកពីអង្គការសហប្រជាជាតិទៅណាមានទៅលេងទៅណាស្នោះទៀតបើមិនដឹងទៅតណានេះខ្ញុំមិនចាំទេប៉ុន្តែដល់ថ្ងៃទី2ខែ4ឆ្នាំ76បានព្រះអង្គប្រកាសលាលែងព្រះអង្គប្រកាសលាលែងលាលែងពីប្រធានរណសិរ្សរូបរួមជាតិកម្ពុជាផងលាលែងពីប្រមុខរដ្ឋរាជរដ្ឋាភិបាលបង្រួបបង្រួមជាតិកម្ពុជាផងដែលកាន់កៅអីនៅអង្គការសហប្រជាជាតិដោយប្រើពាក្យថាឪបានជូនកូនចៅដល់ត្រៃហើយតទៅសូមនៅជាមួយលោកខៀវសំផានប្រធានគណៈប្រធានរដ្ឋចំណែកឪចូលនិវត្តន៍អញ្ចឹងគឺប្រាប់អញ្ចឹងត្រង់ត្រង់ទៀតចុះវិចេញពីត្រង់ណាដែលថាសីអនុលាលែងទៅពលពតធនយុត្តរដ្ឋមន្ត្រីវាមិនឃើញសោះហើយចេះខ្ញុំនិយាយកើតគឺសីនុផ្ទេកៅអីនៅអង្គការសហប្រជាជាតិស្របទាំងច្បាប់ជាតិស្របទាំងច្បាប់អន្តរជាតិហើយបានលាលែងនៅថ្ងៃទី2ខែមេសាឆ្នាំ76ហើយស្អែកឡើងថ្ងៃទី3មេសា76បានខៀវសំផនឡើងកាន់ការស្របច្បាប់ជាតិស្របច្បាប់អន្តរជាតិគឺកម្ពុជាប្រជាធិបតេយ្យកើតពេញរូបពេញរាងនៅថ្ងៃ3ខែមេសាឆ្នាំ76អញ្ចឹងវាមានកម្ពុជាប្រជាធិបតេយ្យណាវាកើតថ្ងៃ12មេសា75ចេះតែនិយាយតាពីឃើញទេខ្លះថាពលពរឯណាធ្វើនាយករដ្ឋមន្ត្រីបន្ទាប់ពីសីអនុលាលែងអីចេះអូចេះអាដឹងអត់ដងនេះអូខេដូច្នេះយើងឃើញថាដែលថាទី4ដែលថារបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ12មេសា75នោះគួរឆ្លើយត្រូវហើយពិតត្រង់ណាគឺអត់ពិតឆ្លើយថាអត់ពិតវាអត់ពិតទេ
ហើយចង់អធិប្បាយធ្វើជាស្ពឹងធ្វើអញ្ចឹងទៅវាជាកូនប្រវត្តិសាស្ត្រយ៉ាងស្អាតរូបភាពយើងដាក់ស្រេចអីស្រេចទៀតយើងចង់ដាក់ផ្សេងទៀតកូនអានោះកូនសភៅផែជាទូចទូចទៅអូខេឥឡូវចូលដល់ណាខ្ញុំឃើញណានេះខ្ញុំអោយគំនិតខ្ញុំបើថាចង់និពន្ធធ្វើទៅកុំខ្លាចធ្វើទៅនិពន្ធទៅអត់ទៅបកកើតមកវាយរៀងទៅថ្ងៃក្រោយគង់ឲ្យយើងរូបប្រាក់បានទេការព្យាយាមរបស់យើងអត់ទៅបកកើតជាសភៅមកអូខ្ញុំអានសភៅមួយឲ្យរូបប្រាក់របស់ពុំយើងរូទៀតហ្នឹងឯងយើងមានប្រាក់ណាយើងរូតាយើងរូខ្លួនយើងតាយើងមានក្រុមហ៊ុននេះណាអត់ទេយើងធ្វើខ្លួនយើងឯងពិតគឺនៅថ្ងៃ3ថ្ងៃ3មេសា76អាហ្នឹងគ្រប់ទាំងអស់ហ្មងជួតាំងវិរដ្ឋធម្មនុញ្ញសរសេរថ្ងៃ25ទេមិនបានបង្កើតរបបឯណាថ្ងៃ17មេសា75ខ្ញុំគិតតែអញ្ចឹងដល់ហ្នឹងគិតតែអញ្ចឹងដល់ហ្នឹងសរសេរបាន32មេត្រាទេរដ្ឋធម្មនុញ្ញក្នុងនោះសរសេរបាន32មេត្រាទេមើលទៅដល់ហ្នឹងយូរទៅឃើញគឺក្មួយសិនសនុមានមរតកតំណែងកម្ពុជាប្រជាធិបតេយ្យទៅទៅសេពីមនុស្ស45នាក់ហ្នឹងមានតំណាងរាសណាថ្ងៃ25នោះមេសាដូច្នេះថ្ងៃពេញរូបពេញរាងគឺថ្ងៃ3មេសា76គីសំផនប្រធានគណៈប្រធានរដ្ឋកម្ពុជាប្រជាធិបតេយ្យហើយបានដឹកមកមានរឿងអីវៃអេអេចឹងទៀតទៅបានកើត6មករា79ហ្នឹងវាមានលំដាប់ស្អាតទាំងអីទី4ឥឡូវទី5ទី5សនុទី5ណាហើយដាក់ឆ្លៃឆ5ទៅ5អ្នកថាសម័យប៉ុលពតរបបប៉ុលពតនោះពិតត្រង់ណាមើលសួរអ្នកណាដែលតែនិយាយថារបបប៉ុលពតអ្នកណាដែលទន្ទឹងធัวយួនថារបបប៉ុលពតសម័យអាពតជំនន់អាពតពិតត្រង់ណាអត់ឆ្លៃចោះពិតឬមិនពិតដែលថាហ្នឹងដែលថាឲ្យរងថ្ងៃមិនឃើញហ្នឹងពិតត្រង់ណាមិនពិតនេះនឹងគិតខ្លួនឯងយូធ្លាប់ស្ដាប់ច្រើនហើយមែនណាហើយស្ដាប់មិញទៀតក៏រឿងនឹងទៀតដែររដ្ឋធម្មនុញ្ញសេថ្ងៃ25មេសាខ្ញុំលនួយឯងលនួយពងដូចជាទៅមកដឹកទូតផងខ្ញុំខាងប្រមូលខាងទូតខាងអីហ្នឹងតែមកពេលដឹកទូតហាមិនពេតអ្នកដែលថារបបប៉ុលពតសម័យអាពតអីអីហ្នឹងពិតត្រង់ណានេះនេះអូចៅហើយតអត់ពេតព្រោះរបបវាមានថ្ងៃរបបវាមានថ្ងៃកើតវាមានថ្ងៃអស់អានេះពាក្យថារបបពាក្យថារបបក្មួយចេះពាក្យមួយទៀតរបបមិនមែនរដ្ឋាភិបាលទេពាក្យថារបបហ្នឹងមិនមែនរដ្ឋាភិបាលទេដូចថារបបអាយ៉ងរបបអាយ៉ងរបបមិនមែនរដ្ឋាភិបាលទេនៅចាញ់បងសិននោះទាំងអស់កុំគិតរឿងហ្នឹងយើងកុំគិតរឿងហ្នឹងយើងគិតរឿងនេះថាយើងរកការពិតឯថាយើងដឹងហើយ
ច្រើនក្រិនតែថាធ្វើអីអស់ក៏សាងការពៀងងាយអូខេអូខេគេទី5ណាទី5ចលាទី5គេស្អីអត់ពិតអូខេយើងមានអ្នកចាស់ទុំនៅវិលនោះហើយនោះកលេខ្ញុំនិយាយនេះក៏ខ្ញុំប្រយ័ត្នផងហើយនឹងឆ្លៃការដែលខ្លួនឯងឆ្លងកាត់ផងខ្ញុំនិយាយទៅខ្ញុំឆ្លងកាត់អញ្ចឹងហើយអ្នកស្ដាប់បងថាតែអានឹងអញ្ចឹងមែនតើគេថាគ្នានិយាយគ្នាមិនចេះនិយាយតើខ្ញុំមិនគួរខ្ញុំចាំចាំផងខ្ញុំធ្វើផងទៅទៅសេផងឲ្យផងទៅចេះតែចាំហើយដឹងនឹងរៀងវិញយ៉ាងម៉េចយោអស្ចារ្យដឹងហេអូខេមិនពេតអត់ពេតជឿនជឿនអត់ពេតអូខេរបស់ពលពលមើលតែលោកមានទេចាំយើងអត់ប្រញាប់ទេអត់ប្រញាប់ទេអត់ប្រញាប់ទេព្រោះយើងរកការពេតបើមិនចប់យើងតទៀតតអាមាទៀតនេះក៏បានដែរបើក្មួយណាសាយកស្រង់តាមនឹងហើយយកសំដីពាក្យខ្ញុំនឹងបន្តិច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 នឹងថែមខ្លួនឯងខ្លះទៅស្អាតចំណាប់ខ្ញុំជួចចិត្តរឿងសរសេរសភៅខ្ញុំនិយាយត្រង់ពួកខ្ញុំមើលសភៅមុនឆ្នាំ70នោះពួកខ្ញុំសុំពីលោកគ្រូហើយនេះខ្ញុំថាចង់សរសេរសភៅឲ្យគេអានរបស់ឯងម្ដងមានអ្នកបកាងមែនពេលអូខេបានច្រើនណាអូខេឥឡូវចូលដល់ទី6ទី6ធ្វើលេងលេងកុំប្រញាប់តាណាអត់ចាប់ទេសម្រាប់ខ្លះឬសម្រាប់ឲ្យមានកណិតមានកណិតនេះគឺមួយឆ្លៃខ្លួនឯងឆ្លៃដោយខ្លួនឯងសំដីដែលថាយើងអនុម័តពុបដោយសារយើងរៃថែមរៃភ្លេសរៃវេright person right reason យើងស្គាល់តែ5នឹងចឹងឯថាអីថាទៅយើងយកកញ្ចក់5នឹងមកផលិតមកអត់ទៅទេណែរឺអានេះជឿនជិនដាក់មួយម៉ាត់នឹងឆ្ងាញ់មកណាម៉ាត់នឹងឆ្ងាញ់មកឆ្ងាញ់ត្រង់ថារឿងវាមានលំដាប់លំដោយរបស់វាហ្នឹងហើយហ្នឹងតែយើងដឹងដើមហើយយើងដឹងនឹងទៅតាមលំដាប់លំដោយទៅដល់ចប់វាចប់ហើយវាអត់មានណាកែក៏ទេដោយរឿងសសេររដ្ឋធម្មនុញ្ញ75មេសា25សសេរនឹងសសេរអីសសេរកណ្ដាប្រាប់យួនថាយើងមានរដ្ឋាភិបាលហើយប្រយួនវាខឹងណាស់ណាដែលយើងរំដោះភ្នំពេញបានមុនហ្នឹងណាវាប្រាប់ពីចិត្ត3ថាកុំរំដោះភ្នំពេញចាំគេយួនគេរំដោះយួនខាងជើងអោយចាំខាងយួនខាងជើងរំដោះយួនខាងត្បូងបានគេមកវាយលន់លល់អោយស្នែកអើវិញហើយយើងខំអាត្រង់ហ្នឹងខំថាកុំឲ្យយួនរំដោះមុនយើងត្រូវរំដោះឲ្យបានមុនកុំឲ្យយួនវាមកវាយវាមកវាយវាមិនរំដោះអីទេវាមកឈ្លានពាននៅហ៊ូយួនក៏ប្រាប់ឲ្យប្រយ័ត្នឲ្យប្រយ័ត្នរឿងហ្នឹងចិត្តបានជំនួសតើសិនធ្វើស្អីខ្លះ75 79មិនស្អីនឹងវាងដល់ថ្ងៃ2មករា79បានចេញពីវាងមានតែនៅវៀងណែមានតែអីអត់នៅវៀងនៅ3នាក់អ្នកម្នាក់ម្នេចហើយនៅសៃហាមនីនេះឯង
អត់មានធ្វើអីទេប្រគល់លំណៃឲ្យគេសុភ័ណ្ឌឲ្យចប់អូខេហើយឡាក់ and take a break again yeah okay មកទីប្រហែលមកទី5ទី5ទី6អូខេទី6ថា from អូទី5ឥឡូវទី6អ្នកខាប៉ុលពតអៀងសេរីខៀវសំផនសម្រាប់ខ្មែរអស់3លានអ្នកក្នុងរយៈកាល3ឆ្នាំ8ខែ20ថ្ងៃនោះពិតត្រង់ណាអ្នកខាទី6អ្នកខាប៉ុលពតអៀងសេរីខៀវសំផនសម្រាប់ខ្មែរអស់3លានអ្នកក្នុងរយៈកាល3ឆ្នាំ8ខែ20ថ្ងៃនោះពិតត្រង់ណាមើលអ្នកឯងដែលថាហ្នឹងអ្នកឯងទាំងអ្នកទន្ទិញធัวនេះមិនពេតនេះអត់ពេតទេអានឹងដាក់នៅក្នុងវាំងហ្នឹងហើយខែ10សេសំបុតនឹងខ្ញុំបាននិយាយនឹងប្រៃនៅក្នុងកម្មកកំពង់សោមខែ1078ខែ1078អត់ពេតចានខោឌីអត់ពេតអ្នកថាអស់3លានឥឡូវរោវាអត់ឃើញរោអត់ឃើញតែថាពលពតអៀងស្រីគេសំផនស្លាប់នឹងតឡាការទៅរោនៅនឹងដេករោនឹងស្រុកខ្មែរនឹងអស់ប្រមាណហើយតាំងពី2006មកឥឡូវ2023ហើយរោវាមិនឃើញវត្តឃើញប៉ុលពតអត់ឃើញគេសំផល់អេស៊ីសន្លាប់អត់ឃើញទេដែលថានឹងថាពី7មករា79ដល់ទៅរោទៅរោវាអត់ឃើញដូច្នេះអត់ពេតនៅឆ្លៃនេះឆ្លៃទៅត្រូវអត់ពេតហើយអ្នកដែលមកជួបខ្ញុំនៅលូវែលនេះមកបន្ថយទៀតមកបន្ថយខ្ញុំទៀតមកបន្ថយថាកុំអោយខ្ញុំថាគេប្រកាស3លានហ្នឹងថ្ងៃ7មករា79ឲ្យបន្ថយ2 3ខែទៅក្រោយទៀតទុកឱកាសឲ្យគេរាប់អត់ទេអត់ថយទេអត់ក្បត់ការពិតទេកុំទាញកុំព្យាយាមទាញអត់បានទេចង់ថាថាខ្លួនឯងទៅឥឡូវគំងរកការពិតហើយអ្នកឯងថាអត់ពិត6នេះអត់ពិតហើយក្បាលខ្មោចនៅនឹងទ្រុងឲ្យរាប់អត់រាប់ទៀតអត់រាប់ទៀតខ្ញុំសួរបានរាប់ឯនៅ3លានឲ្យឃើញ3លានហ្នឹងឯនៅអត់ទៀតចំសួរអ៊ំមីសាមឌីអ៊ំមីសាមឌីថាអត់ពិតទេខ្មោចហ្នឹងមិនមែនខ្មោចខ្មែរទៀតគាត់ជាមន្តីពេទ្យគាត់យកខ្មោចនឹងមកពិនិត្យទៀតអត់ទៅវិញទៅឃើញចៃនេះប្រជោគថាបើមិនវិញមិនដែលឃើញចៃនេះទៅវិញអត់និយាយឃើញថាអ្នកឯងបោកប្រាស់អ្នកយុធយូនមកបោកប្រាស់យើងមិនពិតនឹងមិនពិតមិនពិតណាភៀវបដង្កាពិតមកទៅប្រាប់ច្បាយផងឲ្យមកប្រាប់ការពិតឥឡូវនេះឯងរកអត់ឃើញទេអ្នកឯងចោត3លាននេះណាអត់ឃើញទេសំបីនៅវិញស្រេងនៅអីហ្នឹងក៏បាត់ប្រមាណអីហ្នឹងក៏អ្នកឯងអត់ពិតអត់ឃើញបង្ហាញដែរអញ្ចឹងរឿងវិញស្រេងរឿងបច្ចុប្បន្នរឿងក5
រឿង275 79វាដូចតែគ្នាវាចេញពីប្រភពតែមួយដូចគ្នាចេញពីប្រភពតែមួយដូចគ្នាណាភ្ញៀវឯងប្រសាទឹកអត់ទេកំផឹកមុនណាតើតំណំចវាយលោករោអូខេទី1អត់ពេលណាអូខេអត់ពេលទេត្រូវហើយត្រូវហើយមិនពេលមិនពេលអើគួយនំគ្នាធ្វើនឹងមួយទៅខ្ញុំធ្វើធ្វើនឹងគឺប្រកាសថ្ងៃ7មករា79ថាអស់3លាននេះភ្លាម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 គឺណៃចោតទម្លាក់លើខ្មែរអីអីណៃធ្វើខ្លួនឯងសន្លប់ខ្លួនឯងរៀបការខ្លួនឯងរៀបខ្លួនឯងហើយណៃទម្លាក់កំហុសលើប៉ុលពតឥឡូវរស់អត់ឃើញទេតឡាកាអស់ប្រាក់ប្រមាណនៅអង្គស្នួលអត់ឃើញទេមិនពិតមិនពិតមិនពិតអូខេឥឡូវទី6ទី7បានទេណាទី6ណាវាចង់ឆ្លងឆ្លៃទៀតមេងបិនមេងបិនអូតំមោតំមោណាតំមោហ៊ូគេស៊ូខ្លះខ្លះឥឡូវទិនត្រង់ណាឆ្លៃត្រង់ហ្នឹងត្រង់ត្រង់ណាឆ្លៃត្រង់ហ្នឹងព្រោះរឿងរ៉ាវយើងដឹងច្រើនហើយនិនកំពង់ធំអូអ្នកកំពង់ធំកំពង់ធំស៊ីមរៀបព្រំដែនស្ទងជាក្រែងជាប់គ្នាហ៊ុនសែនបានស្ដាប់ទេណាខ្មែរអាល់កូហលដូចចិនដូចយូនទេអ្នកថាខ្មែរក្រហមនោះស៊ូគេខ្មែរអីគេតែថាតែអត់ស្គាល់ខ្លួនឯងទៅហើយបើអត់ស្គាល់ខ្លួនឯងណាគេយកជាកាសអីអ្នកឯងនិយាយប្រមាណក៏អត់បានកាសដែរព្រោះវាអត់ស្គាល់ខ្លួនឯងអត់ស្គាល់ខ្លួនឯងចាំស៊ូហ៊ុនសែនស៊ូហ៊ុនសែនគេថារំលំរបបខ្មែរក្រហមឬគេថារបបប៉ុលពតរដ្ឋហើយ77អញ្ចឹង76របបណាការប្រព័ន្ធអើយតាមមិត្តឈ្មោះហ៊ុនណាល់ឈ្មោះហ៊ុនសែនហ៊ុនណាល់ឈ្មោះអីហ៊ុនសែនឈ្មោះអីនេះបើអ្នកប្រវត្តិរូបបានដឹងណាយកគូមកណាទុកគូនៃណាឲ្យមកស្ដាប់សម្បកដងទៅទេមែនទេយកតែសម្បកដងទៅទេមកទៅមិនដឹងអើកើតឡើងចឹងតោះកុំខ្វល់ចារកិច្ចបើតប្រឹងអីចារកិច្ចឲ្យរូបថតមកយើងដាក់ឲ្យ7មករាអបចំតួឥឡូវយើងដាក់ផ្លូវដាក់ឲ្យកលែងស្រួលហើយនេះម្ចាស់7មករានេះនេះនេះមើលដាក់យកទៅថតមើលនេះនេះឲ្យរូបថតមកដាក់ឲ្យគេឥឡូវចូលដល់7ឆ្នាំ1977ថារត់ទៅហៅយួនឲ្យមកវាយផ្ដួលរំលំរបបប៉ុលពតប្រឡាយពូជសាសន៍នោះពិតត្រង់ណាវាថាឯងមិនស្គាល់ប៉ុលពតរបបប៉ុលពតថាប៉ុលពតអត់មានរបបថាឯងឯរិឆានទេណា
តែថាមិនស្គាល់របស់ប៉ុលពតអ្នកណាថាអត់មានរបស់ប៉ុលពតថាដេរិឆានទៀតឥឡូវដេរិឆានអីឆៃមករបស់ប៉ុលពតនោះពីថ្ងៃណាដល់ថ្ងៃណានេះមិនពិតទៀតអ្នកថារដ្ឋហៅយួនឆ្នាំ77រដ្ឋហៅយួនអ្នកឯងទៅក្នុងនាមអីអ្នកណាចាត់ឲ្យអ្នកឯងទៅហើយដែលទៅហៅនោះទៅក្នុងនាមអីហើយទៅហៅយួនឲ្យមកវាយនោះកងទ័ពដែលវាយចូលមកនោះកងទ័ពប្រភេទណាដែលអ្នកឯងទៅសុំគេនោះអ្នកឯងសុំកងទ័ពប្រទេសមួយអ្នកឯងយកអីទៅដោះដូរនឹងគេកងទ័ពដែលវាយចូលភ្នំពេញកងទ័ពយួនដែលវាយលុកយកបានភ្នំពេញគឺកងកងទ័ពដែលវាយលោកយកបានភ្នំពេញកងទ័ពយួនដែលវាយលោកបានដែលវាយលោកយកបានភ្នំពេញគឺកងទ័ពឈ្មោះកងទ័ពវាយរហ័សឈ្នះរហ័សណាមិនបទេណែណែតើអត់តើតើឆ្លើយទៀតតើតើតើថារត់ទៅហៅយួនឲ្យមកវាយរំលំរបស់ប៉ុលពតនោះពិតត្រង់ណារបស់ប៉ុលពតពីថ្ងៃណាដល់ថ្ងៃណាមានទេមានខ្ញុំកញ្ជះមកស្ដាប់ទេហ៊ុនសែនមានបញ្ជូនខ្ញុំកញ្ជះមកស្ដាប់ខ្ញុំទេមានទេតើដែលថារបបប៉ុលពតនោះវាចាប់ពីថ្ងៃណាដល់ថ្ងៃណា76ហ៊ុនសែនឯងការប្រពន្ធការប្រពន្ធរបបណាការឲ្យការក្នុងរបបណា76ហើយ77ហ៊ុនសែនឯងថារត់ទៅហៅប៉ុលទៅហៅយួនឲ្យមកវាយប៉ុលពតនោះតើរបបប៉ុលពតចាប់ពីថ្ងៃណាដល់ថ្ងៃណាហើយដែលទៅហៅកងទ័ពយូនោះហៅកងទ័ពបែបណាតាមដែលខ្ញុំដឹងដែលកងទ័ពដែលវាយចូលយកភ្នំពេញឈ្មោះកងទ័ពវាយរហ័សឈ្នះរហ័សប្រើយុទ្ធសាស្ត្រសង្គ្រាមផ្លេកបន្ទោហ៊ុនសែនឯងសុំកងទ័ពនឹងឬអីហ៊ុនសែនឯងទៅសុំរបៀបណាដែលទៅសុំតាមផ្លេកឲ្យបានកងទ័ពពិសេសនេះយកក្រដាស់នឹងមកធ្វើក្រដាស់នឹងមកយើងចង់ដឹងរឿងនឹងណាណែទៅសុំដោយរបៀបណាបានជាបានកងទ័ពពិសេសហើយអ្នកឯងទៅហៅនោះទៅហៅក្នុងនាមអីគ្រប់បែបคล้ายๆទាំងអស់បុរាណថាហ្នឹងហើយនេះតឡាងទៅតឡាការគេសួរជាងនេះទេថាបើមិនពេតមិនពេតនឹងអមេកូនកាត់មកណែអូមេកូនកាត់មកអញ្ចឹងណាអូនេះណែវាច្បាស់ជាមានកងត្រាមានអីគេហើយអូខេអញ្ចឹងមួយឆ្លើយថាអត់ពេតព្រោះអត់មានរបបប៉ុនមិនដែលកាន់របបពីងល់ណាឆ្នាំ77អត់75សិទ្ធិថាស្កលពលពតអីធ្វើអីស្កលណាស្កលពលពតឆ្នាំ75 7មេសានោះវាអត់មានច្បាស់ជាមានមានច្បាប់ជាមានច្បាស់ជាមានអូខេឥឡូវហ៊ុនសែនអីត្រូវបំភ្លឺរឿងអស់ហ្នឹងប្រុសពួកហ៊ុនសែនអីនេះបំផ្លាញសេចក្តីសុខរបស់ខ្មែរ
គេកសាងគេការពារប្រទេសគ្រប់តែគ្នាចុះរឿងអីតឯងនោះរឿងអីតឯងនោះអត់បិលអត់ដោយសារពួកអ្នកឯងប្រអន់មិនមែនអត់បិលទេណាអំបិលខ្ញុំទៅទួតទៅឃ្លៀងទៅឃ្លៀងនោះនៅតំបក់ក្នុងអ្នកបាត់ដំបងថាអំបិលនៅពេញវិហារនោះអត់ឲ្យហុំអ្នកឯងទៅអ្នកមិនឲ្យនេះនេះគេមិនអត់ទេណាមកខ្ញុំខ្ញុំជាកម្មកររដ្ឋខ្ញុំអ្នកបញ្ជូនឯវ៉ាន់ពីកំពង់សោមទៅខ្ញុំធ្វើការនៅកំពង់សោមអបិកុយទូនតអំក្រិនណៃកំបាក់ខោខ្ញុំទេអង្កានោះមានលក់អីណាមានលក់ទៅណាតបានមកបញ្ជូនទៅអស់បានមកបញ្ជូនទៅអស់ហើយតនាំជាវាយរោដែលរត់ទៅហៅ77នោះអ្នកណាឲ្យរត់ទៅហៅហើយទៅហៅក្នុងនាមអីវាមានតែក្រសួងការបរទេសដែលគេអាចប្រើទៅរឿងចឹងចឹងបានចឹងកាលនោះគឺអៀងសេរីមានបានប្រើពួកអស់លោកហ្នឹងឯណាក្រសួងការបរទេសកាលនោះគឺអៀងសេរីនៅភូមិខ្លះគេមានអត់អំបិលឯណាអំបិលយកទៅចោលកណាត់អីអីយកទៅចាក់ទឹកអាសិចអីណៃបាក់ខកខ្ញុំទេខ្ញុំធ្វើការនៅកំពង់សោមហ៊ុនសែនឯងធ្វើការអីពី70មក73ធ្វើការអី73មក76ធ្វើអី77 79ធ្វើអីប្រវត្តិអត់លុបបានទេប្រវត្តិខ្លួនឯងអត់មានស្អីមកលុបបានទេអ្នកឯងកុហកគេបានតែមិនអាចកុហកខ្លួនឯងបានទេវានៅតាមតញ៉ែនៅនឹងឯងសូវឌឿនអូខេឥឡូវលេខ7អើតែមិនវាគ្មានកងទុកតែមិនហើយកាលនោះអ្នកប្រកែកនឹងឲ្យមានហេតុផលនៅនោះណាណាកាលនោះកងទ័ពគេឈ្មោះកងទ័ពវៃរហ័សឈ្នះរហ័សវៃតាមយុទ្ធសាស្ត្រសង្គ្រាមផ្លេកបន្តោដាក់ផែនការវាយយកកម្ពុជាឲ្យបានក្នុង24ម៉ោងវាមិនខុសពីសូវៀតដាក់ប្រមាណ48 72អីយកអ៊ុយក្រែននឹងទេព្រោះវាចេញពីប្រភពតែមួយសូវៀតឈ្លានពានអ៊ុយក្រែនគឺសូវៀតជួយយួនឲ្យឈ្លានពានកម្ពុជាដូច្នេះវាតាក់ទងគ្នាមកទល់រងៃវាអត់ចប់ទេហើយអន្តរជាតិរាល់ថ្ងៃគេគ្រប់គ្រងជនរងគ្រោះគេមិនគ្រប់គ្រងជនឈ្លានពានទេយួនឈ្លានពានកម្ពុជាអត់កែប្រែថាមករំដោះបានទេកងទ័ពឈ្លានពានមិនដែលចូលមករំដោះទេកងទ័ពរំដោះបានវារំដោះកងទ័ពឈ្លានពានវាឆក់ប្លន់វាលើកបន្ទប់របស់អាយ៉ងគឺជាភ័ស្តុតាងបញ្ជាក់ថាយួនឈ្លានពានបើវាមិនឈ្លានពានវាចាំបាច់លើកអាយ៉ងធ្វើអីវាចាំបាច់បញ្ជូននិគមជនមកធ្វើអីវាមិនចាំបាច់លាក់កងទ័ពជាង100,000នាក់នៅកម្ពុជាមិនធ្វើតាមកិច្ចព្រមព្រៀងប៉ារីសនោះទេដូច្នេះវាអត់មានអីដែលថាមិនមែនឈ្លានពាននោះទេគ្មានថ្ងៃទេហ្នឹងហើយហ៊ុនសែនមានសន្លប់ខ្មែរអយុធហ្នឹងហើយរាជការអយុធ
ជានាយករដ្ឋមន្ត្រីស្ដីឲ្យមែនចូលបដិវត្តប្រាប់ខ្ញុំហើយហ៊ុនសែនប្រាប់ខ្ញុំហើយម៉ាក់កែទេចូលព្រៃម៉ាក់គីទៅនៅជាមួយយួនធ្វើចារកិច្ចយួនពី71ហើយមានកញ្ចេះណាមកចង់កែដែរជួយកែដែរអូខេតទៀតណាទី6ទី7ហើយយួន77មាននោះពេតត្រង់ណាឥឡូវចូលដល់ទី8ចាំឆ្លើយឆទី8អ្នកថារដ្ឋតហើយយួនឆ្នាំ1978ឲ្យមកជួយវាយរំលំរបបប៉ុលពតប្រឡាយពូជសាសន៍នោះប៉ិតត្រង់ណា78គឺ2ធ្នូនោះមួយតហើយ77មួយ78តាមពិតអា78វារត់ទៅហៅមុនហើយអាក្រោយនេះវាទៅបង្កើតដូចជា2000ខំថ្មីថ្មីនេះឯង2019ឯងនាំស្ដេចអត់សិលទៅនោះនាំស្ដេចអត់សិលទៅបង្កើតរឿងអីថាហ៊ុនសែនជាអ្នករត់ទៅហៅ77នោះគឺអា78វាហៅមុនអា77អើប៉ិតអ្នក78អ្នកដែលថារត់ទៅហៅយួនពី78ឲ្យវាយរំលំរបស់ប៉ុលពតនោះប៉ិតត្រង់ណាហើយវាត្រឡប់ប្រវត្តិសាស្ត្រវាត្រឡប់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រវាទៅជា78រត់ទៅហៅមុនអា77មានណាទេមានខ្មែរហ៊ុនសែនឯងព្រោះហ៊ុនសែនវាធ្លាប់ចូលបដិវត្តតាំងពីមិនទាន់កើតមែនចូលព្រៃម៉ាក់គីតាំងពីមិនទាន់កើតមែនក៏នេះចេះយកធ្វើច្បាយចង្កើតវិញបែរក៏ឲ្យប្រាក់ច្រើនណាស់យ៉ាមើលពិតត្រង់ណាពិតត្រង់ណាចាំ3ចាំអត់ពេតអត់ពេតអត់ពេតហ្នឹងហើយឆ្លៃផងទៅអ្នកដែលមករំបានតវ៉ាអីចឹងទេថ្ងៃនេះមិនតមិននិយាយរឿងអីទេនិយាយរឿងស៊ូឆ្លៃស៊ូឆ្លៃអត់មាននិយាយរឿងអីទេហើយបើថាមិនចង់ឆ្លៃទេទៅផឹកកាហ្វេណាទៅផឹកកាហ្វេទៅទុកឱកាសឲ្យគេរៀនគេរៀនរកការពិតពួកការពិតវាតើតរោវាបានឃើញតើលវេកសក់បានឃើញចៃឥឡូវនេះអស់មកទេដែរចន្លៃទី8គឺមិនពិតមានតែទេអត់ពិតអ្នករត់ទៅហៅយួនពី78ក៏អត់ពិតអ្នករត់ទៅហៅយួនពី77ក៏អត់ពិតមិនបានវាមិនពិតព្រោះយួនវាវាយតាំងពី75រហូតដល់មានព្រឹត្តិការណ៍6មករាឆ្នាំ78ណាអត់ពេតទៀតអត់ពេតទៀតណែឯងធ្វើដំអេកសាក់លីលោកអ៊ំណែនេះមកឆ្ងាញ់នេះអេកសាក់លីលោកអ៊ំវាខំធ្វើដើម្បីបាំង6មករា78ព្រោះវាអាម៉ាស់ណាស់អាម៉ាស់មុខណាស់ដែលវាវាយមកវាត្រូវបាក់នៅ6មករា78ហ្នឹងអូខេលោកអស់លេខហើយថ្ងៃនេះណានេះមកខ្មោចស្ដាប់អស់ស្ដាប់ចាស់ទុំដែលគេធ្លាប់ឆ្លងកាត់ហ្នឹងមិនថាអស់លេខថ្ងៃហ្នឹងព្រោះរោគវាអត់ឃើញល្មិចបានវាអា78វាមុនអា77ទៅវិញឃើញទេម
នៅយូនឆ្លៀនពៀនខ្មែររហូតមកដល់ថ្ងៃនេះមានតែឈប់ឯណាតាំងពី1620មកទល់ថ្ងៃហ្នឹងមានតែឈប់ឯណាដូច្នេះរហូតមកដល់នៅពេលនេះយើងបានរកឃើញច្បាស់អ្នកដែលតស៊ូមើងម៉ាត់តស៊ូជាមួយប្រយុទ្ធជាមួយយូនមាន6ទេហ៊ូយូនហ៊ូនឹមពលពតនូនជាលន់នល់មាន6ទេកសិករសុទ្ធសាធមិនមែនស្ដាច់ទេយើងស្គាល់អស់ហើយអ្នកចង់ថាអស់លាក់ហើយថ្ងៃនេះចិត្តអស់អីមករំដោះតែខ្មែរចុះមិនទៅជួយវាយសូវៀតនោះម៉េចក៏មិនទៅបើខ្លួនវិញដល់រំដោះនោះនោះឥឡូវអ៊ុយក្រែនកំពុងមានបញ្ហានោះមិនពិតមិនពិតណេអូខេនេះយោសំដីខ្ញុំសម្រាប់ជួយទេជួយឲ្យគួយចេះនិពន្ធទេប៉ុន្តែរឿងសំខាន់គឺពិតមិនពិតនេះនឹងសំខាន់យោគួយយោទៅនឹងទៅសូកាយយូនជាពីខ្មែរដោយស្របច្បាប់ហ្នឹងហើយវាខំធ្វើវាខំប្រើនយោបាយស្របច្បាប់ព្រោះនយោបាយយុទ្ធសាស្ត្រយូនមាន3នយោបាយយកស្លឹកធ្នោតខ្ចប់ស្កលធ្នោតនយោបាយ8បំផាក់ដើម្បីគ្រប់គ្រងនិងនយោបាយស្របច្បាប់វាខំទាញយកហ្នឹងហើយហើយទំពាំងយើងរាល់ថ្ងៃនេះខំធ្វើកុំអោយវាស្របច្បាប់សពថ្ងៃយូនយកកម្ពុជាបានអស់ហើយតាំងពីវៀងដល់វត្តតែយករបស់មួយអត់បានគឺភាពស្របច្បាប់យកអត់បានយ៉ាងយើងខំឡើងខំឡើងកុំខ្វល់នឹងចារកិច្ចមកការនេះប៉ុណ្្នឹងហើយបើថាអីថាទៅយើងស្គាល់អស់ហើយក្រណលាកឈ្មោះនឹងយើងដឹងថាខុសយបាត់ហើយណាបើខ្លាំងមកដាក់ឈ្មោះហើយមកដាក់មកដាក់រូបមកចង់តវ៉ាទៅ8អូ9អ្នកថាខ្លួនអ្នកប្រមូលបញ្ញវន្តបង្កើតរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាស្រុកស្នួល2ធ្នូ1978មានកងទ័ពវៀតណាមជួយគាំទ្រពីក្រោយនោះពិតត្រង់ណាព្រោះអត់ដានីមិនពិតមិនពិតឥឡូវអ្នកឯងថាហ្នឹងអ្នកឯងថាប្រមូលបញ្ញវន្តណៃប្រមូលបញ្ញវន្តហើយបង្កើតរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជានៅស្រុកស្នួលថ្ងៃ2ធ្នូ1978ដោយមានកងទ័ពវៀតណាមជួយគាំពៀពីក្រោយនោះពិតត្រង់ណាណៃប្រាប់ការពិតមើលណៃឯងទៅប្រមូលបញ្ញវន្តបានពីត្រង់ណាហើយមានបញ្ញវន្តប្រមាណអ្នកដែលកាន់កំភ្លើងមកវាយលើសមរភូមិនោះអីគេពិតត្រង់ណាទី9អ្នកថាខ្លួនអ្នកប្រមូលបញ្ញវន្តបង្ការណៈសេសាមគ្គីសង្គ្រោះជាតិកម្ពុជាស្រុកស្នួលនៅថ្ងៃ2ធ្នូ1978មានកងទ័ពវៀតណាមជួយគាំទ្រពីក្រោយនោះពិតត្រង់ណាបើកងទ័ពវៀតណាមវាវាយខ្មែរតាំងពី75មកទៅហើយ
ម៉េចក៏ទៅនឹងគ្រប់គ្រងអ្នកឯងនៅស្រុកស្នួលឆ្នាំ78មានរបាយការណ៍ពីស្រុកស្នួលអ្នកនៅស្រុកស្នួលអ្នកនៅកន្លែងនឹងផ្ទាល់ថាថ្ងៃនោះអត់មានអ្នកណាបង្កើតទេគឺយូនបង្កើតឈ្មោះនេះតាំងពីនៅស្រុកយូនម្លេះហើយថ្ងៃនោះខ្ញុំស្ដាប់វត្តជុកណ្ដាច់នៅស្រែខ្លងខ្ញុំធ្វើការនៅស្រែខ្លងពេលហ្នឹងផ្សាយវត្តជុរឿងសំណាក់សីសាមគ្គីសង្គ្រោះជាតិស្អីគេហ្នឹងតាំងពីមុនថ្ងៃ2ធ្នូនេះអត់ពេតពេតត្រង់ចែកកោកោអត់មានបតកទេកោជាពាក្យបាលីកោអត់មានបតកទេពាក្យបាលីពាក្យហ្នឹងអូខេយើងអត់ពេតទៀតឥឡូវមេឆ្លៃទី9អត់ពេតទេអូខេអត់ពេតទេអត់ឆ្លៃឆ្លៃដល់ទី9ពេតត្រង់ណាមិនពេតទេដល់នេះមិនពេតទេយើងរកការពេតយើងរកអញ្ចឹងយើងរកពីចិនក្រោមអញ្ចឹងមកអញ្ចឹងបានអ្នកផ្សាយណាចូលចិត្តផ្សាយតែរឿងមិនពេតវាអត់មានព័ត៌មានវាអត់មានរឿងនឹងកើតឡើងសោះហើយចេះតែផ្សាយតែចេះតែផ្សាយដែរព័ត៌មានគឺហេតុការអីដែលវាកើតឡើងពិតៗថ្ងៃនោះវាអត់កើតឡើងសោះហើយអ្នកផ្សាយនឹងចេះតែផ្សាយដែរហើយបន្តដល់រាល់ថ្ងៃកុំបានរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយយកភូមិពេញមុខអ្នកណាខ្មែរណារហូតដល់ថាបាញ់ស្រោចគ្រប់ភូមិភាគអីទៀតថ្ងៃ7មករាបាញ់ស្រោចគ្រប់ភូមិភាគបាញ់ស្រោចភ្នំពេញធ្វើដូចមែនទេអញ្ចឹងអូមានតែបញ្ញវន្តចោលលួចមិនហ្នឹងសិតតែប្រមូលបញ្ញវន្តហ៊ុនសែនថាជាប់ឃុំនៅណាទេតា77ទៅនោះខកនេះគឺខកអារឿងខកនោះក៏អត់សមទៀតមើលរឿងមួយថាខ្លួនរត់ទៅហៅយួនអត់បាយអីរត់ទៅហៅយួនដល់មើលអារឿងកូនកើតថ្ងៃពេញបរមីហ្នឹងទៅប្រជុំគ្នា4នាក់ចាត់តាំងឲ្យហ៊ុនសែនទៅវាយយួនអញ្ចឹងអាណាតឲ្យទៅហ៊ុនសែនទៅវាយយួនផងទៅរត់ទៅហៅយួនផងមើលតម្លៃនឹងមើលវាល្មៃបានវិញចុះអានេះចាត់តាំងឲ្យទៅវាយយួនហ្នឹងហើយហ៊ុនសែនថាខ្លួនរត់ទៅហៅយួនហ្នឹងវាល្មៃអាកន្លែងហ្នឹងមិនពិតហ្នឹងអូខេឥឡូវ9លៀងយកដល់10ចុះណា10ចុះដប់អ្នកថាកងទ័ពវៀតណាមទៅវាយលុកស្រុកខ្មែរម្ដងទៀត10ស្ដាប់បាន10ចាំឆ្លើយ10ណា10អ្នកថាកងទ័ពវៀតណាមទៅវាយលុកស្រុកខ្មែរថ្ងៃ25ខែធ្នូឆ្នាំ1978នោះពិតត្រង់ណាពិតត្រង់ណាអ
ឆ្លើយសំណួរទី10ពិតត្រង់ណាដែលថាកងទ័ពវៀតណាមទៅវាយលោកចូលស្រុកខ្មែរត្រឹមថ្ងៃ25ខែធ្នូ1978នោះពិតត្រង់ណា10មិនពិតទេមិនពិតទេមិនពិតទេមិនពិតទៀតអូខេណាចាំខ្វាត់នេះមិនពិតអេទាំងអស់គ្នាឲ្យរៀនពាក្យអតីតកាលនិងបច្ចុប្បន្នកាលអើមើលអត់ពិតនេះចាំខ្វាត់នេះអត់ពិតណាទៀតអត់ពិតទេគ្មានយូរណាចាប់ទើបចាប់ផ្ដើមវាយថ្ងៃ25ធ្នូ1978ទេអឺមើលណាទៀតតើពិតត្រង់ណាដែលថាកងទ័ពយួនទើបវាយខ្មែរវាយលោកស្រុកខ្មែរត្រឹមថ្ងៃ25ធ្នូ1978នោះពិតត្រង់ណាហើយអ្នកថារឿងហ្នឹងមានអីមកអះអាងចេញកដាស្នាមយកទៅឲ្យតុលាការអន្តរជាតិមិនពេតណាប៉ុនកែមិនពេតមិនខ្លាចអាខ្លាចរឿងកន្លងមក50ឆ្នាំ40ឆ្នាំកុំខ្លាចវាវាកន្លងប្រមាណក៏ដោយអត់ពេតតាំងពីនឹងបុរាអូណាកំពុងធំអ្នកថាវៀតណាមទៅវាយ25ធ្នូវាយចូលស្រុកខ្មែរនោះពិតត្រង់ណាបើថាពិតបញ្ជាក់មកដែលថាពិតថាអត់ពិតដែរថាអត់ពិតទេយើងអធិប្បាយទៅពុវត្តសាហ៊ានអស់មកជីវិតអូនណានេះទៅស្ទីមិនខ្លាចអតីតកាលខ្លាចសមលហ៎កុំធ្វើរឹកអន់នោះកុំធ្វើរឹកអន់កុំខ្លាចសមលរៀនពាក្យអតីតកាលនិងបច្ចុប្បន្នកាលសិនពាក្យថាអតីតកាលគឺអ្វីអ្វីដែលវាកើតឡើងពីអតីតកាលហើយវាចប់ទៅវិញនៅអតីតកាលដោយមានថ្ងៃកំណត់របស់វាពិតប្រាកដនោះហៅអតីតកាលមានថ្ងៃមានពេលរបស់វាពិតប្រាកដដូចជាលោកលន់ណុលធ្វើរដ្ឋប្រហារថ្ងៃ18មីនាឆ្នាំ70ហើយរបបកើតរហូតដល់ថ្ងៃ16មេសា75ហើយវាចប់ត្រឹមហ្នឹងវាអត់មានតមកទៀតអាហ្នឹងគេហៅអតីតកាលខ្មែរសាងប្រាសាទអង្គរពីសតវត្សរ៍ទី7មកចប់សពគ្រប់នៅសតវត្សរ៍ទី14នេះហៅអតីតកាលវាអត់តមកទៀតរៀនពីអតីតកាលសិនប្រហ៊ុនសែនមិនស្គាល់ជាតិមិនស្គាល់សញ្ជាតិទេអញ្ចឹងខ្ញុំបង្រៀនចារកិច្ចឲ្យស្គាល់សិនឲ្យស្គាល់អតីតកាលសិន
កុំគិតថាវា50ឆ្នាំឬក៏វា100ឆ្នាំវាប៉ុន្មានក៏ដោយបើវាមិនទាន់ចប់វាមិនមែនអតីតកាលទេបិទត្រង់ណាហើយកាលនោះខ្លួនឯងនៅឯណាថ្ងៃ25ខែធ្នូ78នោះខ្លួនឯងធ្វើអីនៅឯណាថ្ងៃហ្នឹងឬក៏អត់ទាន់កើតទេពហ៊ុនសែនគេចូលចិត្តធ្វើបដិវត្តតាំងពីមិនទាន់កើតម្ល៉េះមិនពិតច្បាស់ហើយឬមិនពិតថ្ងៃ25ធ្នូ1978សោភឹមបៃការបាញ់ខ្លួនឯងតែពួកនេះលាក់កន្លែងហ្នឹងសុកចិត្តថាយួនទៅវាយដើម្បីលុបអា6មករាឆ្នាំ78អូខេចាំបើរឿងខ្មែរខ្មែរបានបដូរខ្មែរបានបដូរពិធីបុណ្យចូលឆ្នាំតាំងពីសម័យប្រជ័យវរ្ម័នទី7សូមកុំភ្លេចបដូរពិធីបុណ្យចូលឆ្នាំមិនមែនចូលមិនមែនបដូរកម្មវិធីបុណ្យចូលឆ្នាំទេគឺបដូរកម្មវិធីបុណ្យចូលឆ្នាំស្ដាប់ឲ្យបានមិនមែនបដូរកម្មវិធីចូលឆ្នាំទេគឺបដូរពិធីបុណ្យចូលឆ្នាំតាំងពីសម័យជ័យវរ្ម័នទី7ដែលប្រពន្ធឈ្មោះឥន្ទ្រទេវីដូរតាំងពីនោះមកឲ្យទៅដល់ថ្ងៃខែមេសា13មេសាគឺគោរពពិធីបុណ្យចូលឆ្នាំតាំងពីនោះមកឲ្យទៅដល់ថ្ងៃហ្នឹងចូលឲ្យដល់ខែមេសាចូលឆ្នាំតាំងពីអតីតកាលរាប់រយឆ្នាំមកហើយវាបន្តតាមប្រពៃណីរបស់វាហើយវាបន្តតាមប្រពៃណីរបស់វាឲ្យទៅដល់ថ្ងៃហ្នឹងចូលឆ្នាំឲ្យទៅដល់ថ្ងៃហ្នឹងធ្វើបុណ្យចូលឆ្នាំតាំងពីនោះមកដល់2022នៅតែចូលឆ្នាំខែហ្នឹងហើយដល់23នេះប្រហែលជាចូលឆ្នាំទៀតព្រោះឥឡូវនេះខែ2អានេះមិនមែនអតីតកាលទេព្រោះវាបន្តវានៅតែបន្តវានៅតែបន្តបើវាបន្តអញ្ចឹងវា100ឆ្នាំក៏វាអត់ហ៊ុះពេលដែរក៏មិនមែនជារឿងចាស់ដែរវានៅតែបន្តអានឹងគេហៅបច្ចុប្បន្នកាលព្រោះវាបន្តពីអតីតកាលមកដល់បច្ចុប្បន្នហើយប្រហែលជាវានឹងកើតទៅអនាគតទៀតអានឹងគេហៅបច្ចុប្បន្នកុំចេះត្រឹមតែបច្ចុប្បន្នប្រែថាថ្ងៃនេះនោះចេះឲ្យច្រើនជាងនឹងរបស់ប៉ុលពតពីថ្ងៃណាដល់ថ្ងៃណារងរបស់ប៉ុលពតសិនពីថ្ងៃណាដល់ថ្ងៃណាអូខេ very good speaking អូខេរៀនអតីតកាលនិងបច្ចុប្បន្នកាលសិនអូខេឥឡូវទី10អ្នកដែលថាកងទ័ពវៀតណាមទៅវាយលុកស្រុកខ្មែរថ្ងៃ25ធ្នូ1978នោះពិតត្រង់ណាឆ្លើយជាហោហែមកហើយថាអត់ពិត
ព្រោះយូនមិនមែនទៅវាយខ្មែរត្រឹមថ្ងៃ25ធ្នូ1978ទេយូនបកតក្រោយវិញក្នុងរយៈកាលដែលមិនទាន់កើតជាអតីតកាលវាយតាំងពីក្រោយយូនខាងជើងរំដោះយូនខាងត្បូងថ្ងៃ30មេសា75នោះដើមសប្តាហ៍ទី1ដើមសប្តាហ៍ទី1នៃខែឧសភាឆ្នាំ1975យូនវាយប្រាវវាយតាមព្រំដែនវាយនៅកោះត្រល់ដែលគេឲ្យចេញតាំងពី73វាអត់ចេញទេយ៉ាអត់ចេញទេអានឹងមកវាយូនវាយលោកស្រុកខ្មែរតាំងពីថ្ងៃ19មីនា1970ក្រុមលេះថាមកវាយរំដោះវាយលន់នល់រំដោះស្រុកខ្មែរឲ្យសម្ដេចឪសិតតែរំដោះរហូតក្រោយមកថាវាយរំលំប៉ុលពតទៀតសិតតែរំដោះទៀតហើយ69ក៏វាយទៀតរហូតដល់មានផ្កាភ្លើងសង្គ្រាមលោតចូលស្រុកខ្មែរឆ្នាំ70ហើយមុននោះទៀតយូនវាយលោកតាំងពីឆ្នាំ1620អញ្ចឹងយូនឆ្លៀនពៀនខ្មែរអត់ដែលចប់ទេតាំងពីឆ្នាំ1620ដល់ថ្ងៃនេះរបស់ប៉ុលពតនៅត្រង់ណាអូខេវាមិនដែលតបឆ្លៀនពៀនឲ្យមករំដោះឧទាហរណ៍ថាបើគេរៀនពេទ្យគេធ្វើការពេទ្យហើយគេមិនរៀនពេទ្យមកបើករះជួសជុលឡាននឹងទេកងទ័ពឆ្លៀនពៀនវាមិនដែលកងទ័ពឆ្លៀនពៀនមករំដោះទេកងទ័ពរំដោះបានវារំដោះផ្លូវអរោទេក្លៅថែមពីលើល្ងង់គឺក្លៅអូខេឥឡូវឆ្លើយហើយមើលដីមើលដីថៃអូដីចម្ប៉ាអានឹងរំដោះដែរពីដើមយូនឯណាឥឡូវដីចម្ប៉ានគរចម្ប៉ានៅឯណាអានឹងរំដោះដែរវាយរំលំរបបអីបាត់ប្រទេសចម្ប៉ាមួយទាំងមូលនោះហើយមើលមកទៀតដីខ្មែរបែកខាងកើតដែលធ្លាប់តែមានមហានគរនោះមិនក៏វាទៅជាកូសាំងស៊ីនមិនក៏វាទៅជាកម្ពុជាក្រោមមិនក៏ទៅជាវៀតណាមខាងត្បូងអានឹងរំដោះដែររំដោះពីអ្នកណាអូខេអូឯណាបងសន្តិសុខបងសន្តិសុខដូច្នេះយើងអាចដឹងរឿងមួយទៀតគឺល្ងង់និងក្លៅមនុស្សល្ងង់ទង្គេទាំងយើងគឺចូលចិត្តរៀនចូលចិត្តចង់ដឹងការពិតនេះមនុស្សល្ងង់ហៅថាអវិជ្ជាអវិជ្ជាគឺល្ងង់អវិជ្ជាមនុស្សអវិជ្ជាទាំងគេទាំងយើងទាំងខ្ញុំទាំងអស់គ្នាល្ងង់ទាំងអស់គ្នាហើយចិត្តមានចិត្តចង់រៀនមានតែមនុស្សខ្លៅទេដែលវាអត់នៅ1620
1620តាំងពីមុនអង្គឌួងនោះគេយើងល្ងងទាំងអស់គ្នាអ្នកណាក៏ដោយអ្នកទៅវិទ្យាសាស្ត្រក៏ដោយអ្នកទៅឋានឋានប្រចាំនៃក៏ដោយល្ងងទាំងអស់គ្នាមិនបានថាអញ្ចឹងព្រោះកំពុងរៀនកំពុងរៀនដូចជាទៅឋានប្រចាំថាឋានណាឋាននៃនោះភពណាភពណីហ្នឹងស្រាវជ្រាវស្រាវជ្រាវនេះហើយប្រែថារៀនអញ្ចឹងអ្នកដែលវាយ៉ាប់ជាងគេនោះស្អីល្ងងមិនយ៉ាប់ទេព្រោះកំពុងរៀនចុះអ្នកដែលលើសពីល្ងងនោះស្អីខ្លៅមនុស្សខ្លៅអត់ចូលចិត្តស្ដាប់អត់ចូលចិត្តរៀនទេអត់ចូលចិត្តទេគឺមនុស្សបើថាខ្ញុំណាហើយខ្ញុំគេតែរហូតហ្នឹងអត់ចេះចង់ដឹងថារើរស់មិនទេអត់ទេដូច្នេះហើយបានជាមានពាក្យថាស្ដុកមនុស្សល្អជាងស្ដុកស្មៅស្ដុកមនុស្សខ្លៅស្មៅស្ដុកល្អជាងអញ្ចឹងខ្លៅនឹងអន់ជាងស្មៅទៀតអញ្ចឹងមនុស្សខ្លៅនឹងវាអន់ជាងស្មៅដូចពាក្យចាក់មកអូមកដល់កាមេរ៉ាមកឯងមិនបានច្រូតបានអីអីស្រួលបូលទុកដាក់អីស្រួលបូលឯនៅអូខេឆ្លើយឲ្យទៅតាមពិតទៅឆ្លើយតាមការពិតឆ្លើយតាមការពិតកុំឆ្លើយតាមបំណងអ្នកណាឆ្លើយតាមការយល់ដឹងខ្លួនឯងអត់ឲ្យឆ្លើយតាមបំណងអ្នកណាទេពួកយើងរកការពិតឆ្លើយល្មៃឲ្យវាពិតទៅពួកឃើញពិតហើយប្រាប់ថានេះវាពិតវិញចេះគាត់ណាគេថាបើណាគេថាអីមកដល់យូរហើយអូអីសុខសប្បាយទេនោះសុខសប្បាយទេឥឡូវយើងបានដប់ហើយឆ្លើយបានដប់ហើយដល់ម៉ោងសំគូហើយសូមកុំភ្លេចស្ដុកមនុស្សល្អជាងស្ដុកស្មៅស្ដុកមនុស្សខ្លៅស្មៅស្ដុកល្អជាងឆ្លើយតាមហេតុតាមផលនេះជាអវាទប្រពុតហៅថាពុទ្ធវាទបើចង់ដឹងផលពិតឲ្យពិនិត្យរកហេតុសូមអរគុណសូមជម្រាបលាសូមកុំភ្លេចសូមកុំភ្លេចស្ដុកមនុស្សល្អជាងស្ដុកស្មៅស្ដុកមនុស្សខ្លៅស្មៅស្ដុកល្អជាងកុំធ្វើឲ្យអន់ជាងស្មៅនោះធម្មតាអូខេអូខេបានហើយប៉ណ្ណឹងបានហើយដូចចាំជួបគ្នាស្អីទៀតបាន10សំណួរ10សំណួរល្អដែលបានឆ្លើយតាមត្រូវបាច់មកវាកុំឲ្យអន់ជាងស្មៅវាកុំភ្លេចឲ្យទៅប្រាប់ផងមានចារកិច្ចមុនហ្នឹងទេមានចារកិច្ចទៅប្រាប់ច្បាយផងទៅពាក្យពិតជាពាក្យមិនស្លាប់ណែពាក្យពិតអត់ស្លាប់ទេការពិតបាំងក៏មិនបានអ្នកណាបាំងក៏មិនបានអ្នកណាលាក់ក៏មិនចិត្តអត់ចិត្តទេអត់ចិត្តទេនេះបើគេរកការពិតនោះហើយជាអ្នកស្ដាប់ឧបាទចង់ដឹងផលពិតឲ្យពិនិត្យរហេតអញ្ចឹងយើងរកការពិតឃើញហើយអ្វីៗដែលពួកនេះឃោសនាតាំងពី79 7មករាមកនោះគឺអត់ពិតទេ
គឺបង្ខូចតាខ្មែរផ្សាយបង្ខូចតាខ្មែរនេះជាពួកចៅ7មករាសូមកុំភ្លេចចង់ដឹងផលពិតឲ្យពិនិត្យរហេតស្ដុកមនុស្សល្អជាងស្ដុកស្មៅស្ដុកមនុស្សខ្លៅស្មៅស្ដុកល្អជាងសូមអរគុណសូមជម្រាបលាសន្យាជួបគ្នានៅថ្ងៃ